TKM គ្រឿងសម្អាងពីប្រទេសកូរ៉េបាទអរគុណលោកកញ្ញាយើងចូលដល់ព័ត៌មានមួយទៀតតែម្ដងទៅជុំវិញនៅការលើកឡើងរបស់អៃដាមពេជ្រស្រស់ដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនៅផ្ដាល់យោបល់និងជាប្រធានគណៈបកយុវជនកម្ពុជាដែលបានលើកឡើងកន្លងទៅតកតងទៅនឹងចំណុចរិះគន់ដែលលោកគិតថាជាការរិះគន់ស្ថាបនាទៅដល់ CNM ហើយដែលមានពាក់ព័ន្ធទៅនឹងការលើកឡើងក៏ដូចជាការ comment ចូល page Facebook របស់អៃដាមពេជ្រស្រស់របស់លោកហៀងរតនាដែលជាតារាសម្ដែងជើងចាស់នោះផងដែរបាទចង់ដឹងថាតើអៃដាមពេជ្រស្រស់លោកបានលើកឡើងត្រង់ចំណុចណាខ្លះដែលតាក់ទងទៅនឹង CNM យើងសូមរំលេចតែចំណុចប៉ុណ្ណេះតែប៉ុណ្ណោះដោយមិនអាចរំលេចទាំងស្រុងនៅអ្វីដែលជាការលើកឡើងរបស់លោកពេជ្រស្រស់នៅក្នុងឃ្លីបវីដេអូដែលបានចុះផ្សាយហើយដែលបានផ្សាយផ្ទាល់ដោយអៃដាមហើយដែលមានចំនួនអ្នកទស្សនានិងអ្នកចែកផ្សាយបន្តរាប់សិបខែនោះបាទហើយយើងច្បាច់យកតែចំណុចដែលអៃដាមពេជ្រស្រស់លោកបានលើកឡើងជាពិសេសតកតងទៅនឹងការរិះគន់ទៅដល់អង្គភាព TNM ក៏ដូចជាអ្នកយកព័ត៌មាន TNM ដែលត្រង់ចំណុចនៃការផ្សព្វផ្សាយព័ត៌មានបែបលំអៀងឬក៏ការថតនៅសម្លេងសម្ភាសអៃដាមពេជ្រស្រស់មិនបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសជាហេតុធ្វើឲ្យប្រិមិត្តទូរទស្សន៍ជនក៏ដូចជាអៃដាមពេជ្រស្រស់ផ្ទាល់ពិបាកនឹងស្ដាប់យល់នៅសំឡេងដែលខ្លួនបានផ្ដល់នៅបទសម្ភាសដល់ TNM ហើយបន្តមកទៀតគឺក្រុមការងារនៃទូរទស្សន៍ TNM ដែលមានខ្ញុំបាទយុគកតងជានិពន្ធនាយកនិងលោកអគ្គនាយកសែមបូរ៉ាដែលមានវត្តមាននៅក្នុងកម្មវិធីផ្សាយនៅពេលនេះសូមបកស្រាយជូនទៅអស់លោកលោកស្រីប្រិមិត្តទូរទស្សន៍ជននិងជម្រាបជូនទៅអៃដាមពេជ្រស្រស់វិញតកតងនៅអ្វីដែលលោកបានលើកឡើងផងដែរបាទដូច្នេះសូមឲ្យប្រិមិត្តទូរទស្សន៍ជនស្ដាប់នៅចំណុចទាំងអស់ដែលអៃដាមពេជ្រស្រស់បានលើកឡើងតកតងនឹងធានសំទោសតកតងនឹងធានអឹមដូចតទៅបាទកពិតតើខ្ញុំមិនគួរឆ្លើយតបទៅបងតារារតនាជើងចាស់ទេតែដល់ពេលខ្ញុំមើល TNM គាត់ផ្សាយហើយផ្សាយពីសម្លេងខ្ញុំអត់ច្បាស់ផ្សាយពីសម្លេងខ្ញុំអត់ច្បាស់ហើយខ្ញុំមើលការផ្ដល់បទសម្ភាសរបស់បងរតនាដែលគាត់ជាតារាជើងចាស់វាខុសការពិតទាំងស្រុងវាតែជាខ្ញុំនឹងចោទគាត់ថាគាត់ជេរខ្ញុំអានឹងមួយណាហើយមួយទៀតក៏ថាគាត់មិនបានជេរសម្ដៅខ្ញុំទេក៏ពិតក្នុងកលក្ខណៈនេះខ្ញុំមិនគួរឆ្លើយតបទៅគាត់ទេប៉ុន្តែហាក់បីដូចជា unfair គេហៅថាអត់ស្មើភាពការដែលធី NM ផ្សាយពីបងរតនាសំឡេងច្បាស់ហើយដូចជាចាប់ព្យាយាមចាប់មុំណាព្យាយាមចាប់មុំធ្វើយ៉ាងណាឲ្យគេមើលឃើញថាខ្ញុំនឹងទៅជាអ្នកបង្ករឿងជាមួយបងរតនាទៅវិញបងកុំគិតអីសោះបងត្រូវព្យាយាមស្គាល់ពេជ្រស្រស់ឲ្យច្បាស់បន្តិចបើចង់លៀងខ្លួនលៀងកុំចេះផុកដាក់គេបងរតនាចូលស្ដាប់ហើយក្រុមការងារ TNM ចូលស្ដាប់ផងខ្ញុំមើលតែឯងធ្លុះដល់កាពេះគូខ្ញុំនិយាយប្រាប់អាម៉ាត់ច្បាស់ហើយសារព័ត៌មានតែឯងគ្មានអីឲ្យខ្ញុំព្រឺរួមទេប៉ុន្តែគាត់ថាសូមជម្រាបលោកឲ្យច្បាស់ការបកស្រាយរបស់លោកមិញខ្ញុំបានមើលឲ្យច្បាស់ចាស់ហើយខ្ញុំឃើញបងអូនច័ន្ទនីណានឹងចូលខមមិនត្រូវហ្មងបងអូននឹងចូលខមមិនត្រូវខ្ញុំប្រងចូលខមមិនដែរតែកុំឲ្យថាខ្ញុំនឹងវាទៅឆាឆៅលោកកំពុងឡាយលោកបកស្រាយមើលមកខ្ញុំថាខ្ញុំនឹងជេរបងរតនាបងបរហាគេបងរតនាស្រស់ពេលបងរតនាណាចូលខមមិននៅក្នុងវីដេអូខ្ញុំប្រើពាក្យដែលមិនសមជាបុគ្គលគំរូតារាភាពយន្តយើងចាត់ទុកថាបុគ្គលគំរូមួយចុះព្រោះជាមនុស្សទស្សនិកជននិងមនុស្សមហាជនបងនិយាយមកក្នុងផេករបស់ខ្ញុំថានិយាយឈួតជ្រូកបងប្រើពាក្យនេះបងថាបងបញ្ចេញមតិហើយបងបានមកបរិញ្ញាខ្ញុំវិញថាអ្វីទៅហៅថាពាក្យជេរបងត្រូវជ្រាបពាក្យបញ្ចេញមតិមិនមែននិយាយភាសាអញ្ចឹងទេគេប្រើភាសាថាណែលោកា
ការស្នើរបស់លោកហាក់បីដូចជាមិនទាន់ដល់ពេលឬក៏ការស្នើរបស់លោកហាក់បីដូចជាដាក់សម្ពាធទៅរដ្ឋាភិបាលឬក៏ការស្នើរបស់លោកពេជ្រសុខឯងនេះវាខុសពីទម្រង់កិច្ចការងារឯកជននឹងរដ្ឋអានេះគឺជាការផ្ដល់មតិតែបើប្រើពាក្យឈួតជ្រូកនិយាយឈួតជ្រូកអានឹងមិនមែនប្រើពាក្យបញ្ចេញមតិទេវាជាការជេរប្រមាថតែខ្ញុំអត់មានយកទូអូដំណើរណាខ្ញុំបានយកទូអូដំណើរឲ្យបងឯងទៅបកស្រាយជះទឹកខ្មៅមកខ្ញុំអញ្ចឹងខ្ញុំទទួលយកអត់បានទេតាមរយៈ TNM ហើយមួយទៀតនេះបងមើលក្នុងសំណែបងពីរបន្ទាប់ទៀតបងថាអាលោកឯងនឹងចេញប្រាក់ខាតបងឲ្យគេភាសាពីរបន្ទាប់នេះបងសំដៅមកលើខ្ញុំព្រោះខ្ញុំអ្នកស្នើទៅរដ្ឋាភិបាលហើយបងឯងមកនិយាយថាអត់បានខមមិនឲ្យពេជ្រស្រោផងមិនបានជេរពេជ្រស្រោផងមិនបានជាខ្ញុំទៅដាក់បង្ហោះរូបបងឯងបងចូលទៅមើលវីដេអូដែលខ្ញុំស្នើរដ្ឋាភិបាលឡើងវិញហើយបងបានប្រើប្រាស់ TNM ឬក៏ TNM មានចេតនាចង់បង្ហាញមហាជនថាបងមិនបានប្រើពាក្យនឹងមកលើខ្ញុំបងត្រូវចាំទុកទៅកំពុងនៅអ្នកច្បាប់គេមិនណៃចាប់រឿងស្រមោលគេចាប់រឿងពិតបាទអ្នកច្បាប់គេចាប់រឿងពិតគេចាប់សំណេរបងឯងមកបកស្រាយកថាខណ្ឌមកពាក្យបងឯងបាននិយាយថានិយាយឈួតជ្រូកអាលោកឯងនឹងចេញប្រាក់ខាតបងឲ្យគេបងប្អូនស្ដាប់ប្រចាំណាមើលអាលោកឯងនឹងចេញប្រាក់ខាតបងឲ្យគេតើគាត់ជាអ្នកខមមិនឬក៏គាត់ឆ្លើយតបអ្នកខមមិននៅក្នុងនឹងឬក៏គាត់ថាឲ្យខ្ញុំនៅក្នុងផ្ទះរបស់ខ្ញុំឥឡូវចូលវគ្គទី2គាត់ថាបងប្អូនពលរដ្ឋខ្មែររឿងទុកដោយសារ COVID-19 ជាពតនីគេតែ 30% ចောက်ស្ដាយណាស់ដែលបងជាខ្មែរមួយរូបហើយបងនិយាយភាសាបែបនឹងខ្ញុំសោកស្ដាយមែនទែនខ្ញុំសោកស្ដាយមែនទែនសូមបងប្អូនShare វីដេអូនេះឲ្យបងបានមើលផងថាតើប្រជាជនខ្មែររងថ្ងៃប្រមាណភាគរយជាប់ធនាគារបើបងនិយាយត្រឡប់អញ្ចេះល្អជាងអ្នកដែលមានសមត្ថភាពបង់ធនាគារនៅក្នុងកលតិស័កនេះមាន 30% អ្នកដែលมันមានលទ្ធភាពបង់ធនាគារវា 70% អានេះត្រូវជាងមិនបែបប៉ះពាល់តែ 30% ទេបងរតនា TNM បើម្នាក់ដែលមកសភាខ្ញុំអត់អីទេប៉ុន្តែលោកម្នាក់ទៀតបើអ្នកពណ៌មានឲ្យច្បាស់ជាអ្នកពណ៌មានបើអ្នកបកស្រាយច្បាស់ជាអ្នកបកស្រាយអានេះសូមតាមផ្សាយទៅ TNM ពេជ្រស្រស់អ្នកណាសភាខ្ញុំអត់ដែររំលងដែលខ្ញុំមិនមើលទេខ្ញុំប្រាប់ទៅច្បាស់ទោះបីខ្ញុំមិនមើលក៏ខ្ញុំចាក់ទៅមន្ត្រីរបស់ខ្ញុំទទួលបន្ទុកខាងមេឌៀមើលសារព័ត៌មាននឹងមួយដែរចេញស្មារតីអត្តន័យមិនខ្លះតាមដានគេផ្សាយខុសពីឆន្ទៈរបស់ខ្ញុំអត់ហើយយកសម្លេងរបស់ខ្ញុំចាក់ខ្ញុំឲ្យយោបល់មួយទៀតបើមិនចេះរីខອດសម្លេង TNM ចាក់ស្ដាប់ឮមិនបានបរិបស្ដាប់ខ្ញុំមិនបានផងសូម្បីតែខ្លួនខ្ញុំនឹងផ្ទៀងស្ដាប់អត់ចេះរីខອດ soundខោសំភារមករៀនខាងខ្ញុំវិញមកបងប្អូនខាង TNM ណាអានឹងនិយាយខាងអ្នកទូទូអនឡាញ TNM បើថាមិនចេះរិកອດសម្លេងនៃការកិច្ចសំភារភ្ញៀវទេមករៀនពីខាងបងវិញមកបងបរៀនអត់អស់លុយទេថាគេរិកອດសម្លេងរៀបមិនកុំបើក speaker ឯងបងអូន speaker ឮឡងហ៎ធ្វើការខ្ជិះខ្ជិះអត់គុណភាពទេអត់គុណភាពទេហើយពជាប្រដស្ដាប់សម្លេងខ្ញុំបានផងមិនវាត្រូវស៊ីមន្ត្រីគ្នាឆ្លោយឆ្លងគ្នាជាមួយនឹងលោករតនាអញ្ចឹងបាទខ្ញុំសម្ដែងចិត្តឡាយភោងបដាទៅហើយគេស្ដាប់លោកឯងមិញតែ 177 នាក់ទេតែពេជ្រសោះ 2K.9 មិនមែនអួតរឿងគេមើលទេប៉ុន្តែឲ្យវាតម្លាភាពគាត់ទៅសម្ភាសលោករតនាថាបងរតនាទៅចុះច្បាស់ឲ្យកន្លែងទាំងរូបភាពសម្ភាសឯងមករិកອດសម្លេងឯងទៅស្ដាប់ឡើងវិញទៅ
បើថាការងារខ្ជាខ្ជាអញ្ចឹងទេមិនបាច់ធ្វើការងារស្អីទេលោកចាស់ធ្វើជាយុវជនគេដែរធ្វើការខ្ជាខ្ជាមិនសំឡេងរិកອດសោនមិនចេះរិកອດផងឯងធ្វើអ្នកពលមានទៅរបបកាច់ស្អីអានឹងគឺឆ្លងទៅធានអឹមព្យាយាមអូដល់កទៅចែកម៉ាស់ចែកអីនឹងគេយកអាគេហៅថានេះចេតនាលោកឯងនិយាយមកម៉ាត់ថាមិនលំអៀងក៏ដែរប៉ុន្តែរូបភាពលោកឯងសំភិសនឹងគេមើលឃើញថាលោកឯងទៅខាងណាបាត់ហើយចង់លៀងខាងណាបាត់ហើយមើលតែគេនឹងកូនក្មេងទៅហើយអត់ចេះមើលគាត់សកម្មភាពលោកឯងចេញមកនឹងដឹងថាទំនោរខាងណាបាត់ហើយ TNM មកបោកអ្នកនយោបាយមិនកើតអ្នកនយោបាយគឺបីដាចិត្តសាស្ត្រមនុស្សណាមិនចេះតែឲ្យលោកឯងមកអូសទាញបានអញ្ចឹងណាអត់ទេបើការបកស្រាយរបស់ TNM Fair គេហៅថាតម្លាភាពហើយនឹងការឆ្លើយតបរបស់បងរតនាជាការទទួលត្រូវរបស់សកម្មភាពបុគ្គលមួយក្នុងសង្គមអានឹងខ្ញុំអត់ឆ្លើយតបទេប៉ុន្តែនិយាយមកនឹងវាហាក់បីដូចជាខ្ញុំនឹងទៅរើរឿងគាត់វិញវាទៅជាខ្ញុំនេះទៅរើរឿងបងរតនាវិញធ្វើឲ្យមហាជនថាខ្ញុំនឹងទៅរើរឿងបងរតនាបងរតនាឯងនឹងនិយាយធំគ្មានតម្លៃសម្រាប់ខ្ញុំរើរឿងទេប៉ុន្តែខ្ញុំមើលទៅវាទឹះភ្នែកពីខ្ញុំឲ្យបងប្អូនពិចារណាទៅថាគាត់និយាយយ៉ាងសមអត់ឥឡូវបងឯងផ្លាត់មាត់មួយទៀតហ่ะប្រជាពលរដ្ឋរងថ្ងៃនេះមានតែ 30% ទេដែលគ្មានលទ្ធភាពបង់ទៅធនាគារអឺអានោះទុកឲ្យប្រជាពលរដ្ឋខ្លួនឯងឆ្លោយទៅខ្ញុំមិនឆ្លោយទេខ្ញុំមិនឆ្លោយទេបងឯងយកអីមកវាស់ស្ទូងបងឯងប្រើប្រព័ន្ធ research ស្អី door to door or technology ឬក៏ប្រព័ន្ធអីមួយណាបងការងារ research វាមាន door to door questionnaire technology ចុះស្អីបងអាចស្គាល់ប្រព័ន្ធ research ផងស្រួលនោះណាហើយចុះបងឯងមានស្អីមក research ថាប្រជាប្រដ្ឋខ្មែរមានតែ 30% ទេដែលខ្វះលទ្ធភាពបង់ទៅធនាគារក្នុងគណៈនេះតែនឹងបងប្អូនជនជាតិឆ្លើយខ្លួនឯងទៅខ្ញុំមិនឆ្លើយចំនួនទេព្រោះខ្ញុំអត់ទាន់បានធ្វើ research ប៉ុន្តែខ្ញុំដឹងថាប្រជាពលរដ្ឋខ្មែរបច្ចុប្បន្ននឹងចង់ 80% ហើយជាពាក់ធនាគារបូករួមទាំងពេជ្រស្រស់ផងក៏ជាពាក់ធនាគារដែរអានឹងនិយាយច្បាស់ប៉ុន្តែខ្ញុំស្នើសុំរដ្ឋាភិបាលនេះមិនដើម្បីប្រយោជន៍ខ្ញុំទេណាទោះបីរដ្ឋាភិបាលចោលចារជាមួយធនាគារឯកជនបានជោគជ័យក៏ខ្ញុំនៅតែបងឯគេដែរព្រោះខ្ញុំមានលទ្ធភាពបងទៅចង់បងប្អូនដែលមានអត់មានលទ្ធភាពបងគិតមិនគិតមិនហើយបងប្អូនធំត្រូវទេតែបងរតនាគាត់និយាយថាប្រជាពលរដ្ឋបច្ចុប្បន្នមានតែ 30% ដែលអត់លទ្ធភាពបងទៅធនាគារបងរតនាជើងចាស់គេហៅថាតារាភាពយន្តជើងចាស់ហើយទោះបី TNM ព្យាយាមបកស្រាយថាលោកអាភាក្រិតយ៉ាងណាក៏ដោយតែសកម្មភាពរបស់លោកហ៎កូនក្មេងកពស់នេះក៏គេដឹងថាលោកទំនោរទៅខាងណាបាត់ទៅហើយខ្ញុំមិនបាច់ចាំនិយាយច្រើនទេតែមាត់វិជីវៈប៉ុន្តែគាត់ទៅបកស្រាយរឿងខ្ញុំនឹងមើលដូចអាប៉ិមួយនោះនឹងដូចខឹងខ្ញុំសម្បើមណាខឹងខ្ញុំសម្បើមណាហើយខ្ញុំសូមផ្ដាំផ្ញើទៅក្រុមការងារ TNM រៀនrecord សំឡេងភ្ញៀវឡើងវិញបើមិនរៀនឡើងវិញទេថ្ងៃក្រោយគុំសង្ឃឹមថាខសុភាខ្ញុំបានទៀតប្រាប់ឲ្យហើយយកសំឡេងរបស់ខ្ញុំទៅស្ដាប់មិនបានឲ្យផ្សាយពលរដ្ឋស្ដាប់មិនយល់អ្វីដែលខ្ញុំបកស្រាយទៅលោករដ្ឋណាហើយគ្រាន់តែប្រព័ន្ធ record សំឡេងហ្នឹង TNM ប៉ុណ្ណាណៃហ្នឹងអត់ចេះធ្វើការទេអីបើថាមិនចេះទេមករៀនពីក្រុមការងារ line របស់ពេជ្រស្រស់វិញតែក្មេងកពស់ពួករែក្មេងកពស់ពួកហ្នឹងអត់មានជើងចាស់ទេក្មេងសុតហ្មងអ្នកកាន់ស្ទីតយោពេជ្រស្រស់កពស់កពស់ណៃទេនេះអាយុ12 13ឆ្នាំនេះតែយើងការងារ technology មកឆ្ងាញ់ហើយបើថាមិនចេះមករៀនពីពួកបងប្អូននឹងវិញកាន់ស្ទីតយោមកឆ្ងាញ់ហើយលោកមកសំភារខ្ញុំមួយទាំងមូល
ណាហើយលោកយកសម្លេងទៅខ្ញុំចាក់ស្ដាប់មិនបានខ្ញុំស្ដាប់ខ្លួនឯងស្ដាប់មិនបានផងហ្នឹងហើយទៅឲ្យវិជ្ជាបរដ្ឋណាទៅស្ទៀងស្ដាប់ខ្ញុំអាហ្នឹងគឺខ្ញុំរីគុណលោកមួយចំណុចហ្នឹង TNM រៀនធ្វើការឡើងវិញរឿងថតសម្លេងភ្ញៀវទៅទៅចាក់ផ្សាយហ្នឹងកុំធ្វើការខ្ជិលខ្ជាពេកខ្ញុំដឹងថាលោកឯងថតរបៀបម៉េចហើយបើក speaker យកទូរស័ព្ទមួយទៀតមកថតអាណាគេធ្វើការអញ្ចឹងលោកព្រះគេមាន connection ដូចរបស់គេតាមទៅក្នុង computer ឬក៏ទៅក្នុងកម្មវិធីស្អីមួយក្នុង computer ភ្ជាប់ចេញពីទូរស័ព្ទបានវាលឺស្អាតបានវាលឺច្បាស់ហើយយកសម្លេងគ្រប់ស្ដាប់មិនបានលឺងល់ងល់អាហ្នឹងគឺថាឲ្យចេះធ្វើការឲ្យមានគុណភាពបានអង្គភាពលោកវាមានគុណភាពតើធ្វើការមិនមានគុណភាពអាណាគេទៅស្ដាប់ឯងមើលឯងនិយាយត្រង់អញ្ចឹងហ្មងទៅណាហើយខ្ញុំអត់ចង់បកស្រាយទេព្រោះ TNM បានសួរខ្ញុំដល់ថាខ្ញុំនឹងបន្តអីទៀតអត់ខ្ញុំថាខ្ញុំអត់បន្តទេខ្ញុំគ្មានពេលទេមួយថ្ងៃមួយថ្ងៃនេះធ្វើការចង់មកចង់រត់រសារតែជួយប្រជាពលរដ្ឋហ្នឹងទៅតអីជាមួយនឹងបងរតនាតារាជើងចាស់ហ្នឹងបើតើដល់ពេលខ្ញុំតាមដានការផ្សាយ TNM មិញហ៎ខ្មែងៗខ្ញុំបាញ់លីងមកឲ្យខ្ញុំស្ដាប់ខ្ញុំថាអេបើបន្តតអត់បានស្ដាប់ទៅហាក់ដូចជាខ្ញុំនឹងជាអ្នកបង្ករឿងជាមួយបងរតនាទៅវិញវាទៅជាខ្ញុំនឹងបំពល់ឲ្យបងរតនាមនុស្សខូចឈ្មោះទៅវិញហើយបងបាននិយាយពាក្យមួយម៉ាត់ទៀតថាប្រជារដ្ឋរងថ្ងៃមានតែ 30% ទេដែលអត់លទ្ធភាពបង់ទៅធនាគារឃ្លីបបងឯងនឹងចាក់ផ្សាយទូទាំង Facebook ទាំងអស់ហើយឲ្យពលរដ្ឋខ្មែរណាឲ្យពលរដ្ឋខ្មែរវិនិច្ឆ័យខ្លួនឯងតើដូចបងមានប្រសាសន៍ឬអត់មានតែ 30% ទេដែលគ្មានលទ្ធភាពបង់ធនាគារឥឡូវនេះតែដល់ពេលគេយកទៅផ្សាយបន្តគំថាគេនឹងបរហាគេណាព្រោះលោកបានផ្ដល់សិទ្ធឲ្យ TNM ផ្សាយអញ្ចឹងគេមានសិទ្ធយកទៅផ្សាយបន្តហើយរឿងនឹងនោះបាទឥឡូវនេះក្មេងខ្ញុំថាកាត់ហើយហើយឃើញទេឃើញលឿនទេប្អូន TNM ឬក៏បងរតនាតារាភាពយន្តជើងចាស់ក្មេងខ្ញុំ Telegram មកថាអញ្ចឹងកាត់ហើយហើយລະບຽບធ្វើការគេលឿនអញ្ចឹងខ្ញុំនិយាយទៅចប់ហ្នឹងក្មេងថាកាត់ហើយអត់អីអាអូនចាំបងនិយាយចប់តែផុសក្នុងភេកបងមកទៅចាំបងនិយាយចប់តែផុសក្នុងភេកបងមកទៅត្រង់គាត់និយាយថាប្រជាពលរដ្ឋបច្ចុប្បន្នមាន 30% ទេដែលគ្មានលទ្ធភាពបង់ទៅធនាគារហើយឲ្យបងប្អូនពិចារណាខ្លួនឯងទៅបាក់បងរតនានិយាយចេះត្រូវជាងប្រជាពលរដ្ឋ 30% មានលទ្ធភាពបង់ទៅធនាគារមិនមានលទ្ធភាព 70% អានឹងត្រូវជាងប៉ុន្តែបើយើងមកវាស់ស្ទង់អញ្ចឹងវាអត់ត្រូវវាអត់មានប្រើនៅប្រព័ន្ធវាស់ស្ទង់ណាមួយឲ្យពិតប្រកប technology door to door ឬក៏ question mark ឬក៏យ៉ាងម៉េចសូម្បីតែខ្ញុំតាំងហ៊ានកំណត់ផងភាសាអតអសរាអានឹងស្អីគេលោកឯងមួយទៀតដាច់សាច់នឹងស្អីគេហើយពាក្យឈ្កួតជ្រុកនឹងស្អីគេខ្ញុំអត់ចង់តបទេប៉ុន្តែមើលទៅវាភ្លាវពេកទាំង TNM ទាំងបងរតនាមើលទៅភ្លាវតែម្ដងហួសប៊ីចេងទៀតហួសប៊ីចេងទៀតខ្ញុំសរសើរបងប្រុសម្នាក់ដែលគាត់អត្ថាធិប្បាយព័ត៌មានហ្នឹងរបស់ខ្ញុំគាត់ពិតជាកដាមែនតែបើប្អូនប្រុសម្នាក់ទៀតទាញយកទៅបណ្ដោយដូចខឹងខ្ញុំពីអង្ការអញ្ចឹងដូចខឹងខ្ញុំពីអង្ការអញ្ចឹងទៅមើលផេកធីអត់អមវិញទៅរូលឲ្យចិត្តដល់ចង់ចប់ទៅព័ត៌មានហ្នឹងព័ត៌មានតែគេនិយាយពីខ្ញុំក្រោយគេត្រូវធ្វើខ្លួនឲ្យខ្លាយជាមនុស្សតម្លាភាពហើយចាំងប្រើពាក្យមុនបានប្រាប់ខ្ញុំប៉ុណ្ណឹងឯងព្រោះសកម្មភាពមិនសិនអតចរិតនិងចិត្តគំនិតរបស់អស់លោកឥឡូវកុំឲ្យយូរអាប្អូនផុស
អ្វីដែលគាត់និយាយក្នុងផេកបងឥឡូវមិនបាច់ចាំចប់ទេផុសហ៎ពីព្រោះគាត់បានផ្ដោសិទ្ធឲ្យទៅ TNM អញ្ចឹងយើងមានសិទ្ធយកមកផ្សាយបន្តបានតែគេអូននឹងមើលផុសអូនផុសផុសគ្រប់ផេកគណៈបកយុវជនទាំងអស់ផុសគ្រប់ភេកគណៈបកយុវជនទាំងអស់ហើយឲ្យវិជាបរដ្ឋទាំងអស់វិនិច្ឆ័យតើសម្ដីរបស់គាត់ពិតប្រាកដឬអត់គេហៅថាស្ទង់មតិខ្ញុំតាមណាន TNM ដេដូចមិនតំណងទេបងសំឡេងឯងស្ដាប់បានផងសំឡេងគេឲ្យច្បាស់កន្លែងអញ្ចឹងវាប្រើមធ្យោបាយតខ្លួននិយាយអស់ឬនឹងកុំឲ្យគេយល់ច្រឡំស្ដាប់មកខាងទៅយល់ច្រឡំថាឯងនឹងជាអ្នកបង្ករឿងជាមួយគាត់ខ្ញុំមានតម្លៃបងឯងមានតម្លៃស្អីខ្ញុំទៅបង្ករឿងជាមួយបងឯងហើយខ្ញុំទៅចំណេញស្អីពីបងឯងដែលខ្ញុំបង្ករឿងមួយបងឯងនេះហ៎មើលបងពិចារណាមើលខ្ញុំចេះតែដើរឆ្លោះជាមួយអ្នកខមមិនក្នុង Facebook ខ្ញុំរហូតឬយ៉ាងណាអញ្ចឹងបានថាបើបងមិនចេះលៀងខ្លួនទេមិនចេះដោះបន្ទុកទេបងរៀនពីខ្ញុំមករៀនពីខ្ញុំហើយសារព័ត៌មាន TNM បើមិនចេះលើកជើងទេមករៀនពីខ្ញុំទៀតខ្ញុំមានក្បាច់ច្រើនណាស់ចង់គេហៅថាចែកចាយនៅទេពកសោទៅឲ្យអស់លោករឿងវានៅត្រង់យកសារព័ត៌មានមួយមកសំពើងឯងហើយមកអួតថាខ្លួនឯងនឹងជាអភិក្រិតខនតាគេឃើញលោកឯងផ្សាយគេដឹងថាលោកឯងនៅខាងណាបាត់ទៅហើយមិនបាច់ចាំអួតថាអភិក្រិតអីទេបបោកអ្នកនយោបាយមិនលោកព្រះ TNN line ដល់ចប់ផងយ៉ាងឯនេះកាត់បាត់ទៅហើយបានចាក់ផ្សាយបន្តបាត់ទៅហើយឃើញគេលឿនហ៎ការងារគេច្បាស់គេមានក្រុមការងារគេច្បាស់លាស់ណាគេមិនមែនលេងសើចទេណាហើយត្រូវចាំណាសារព័ត៌មានទាំងអំបាមានៅស្រុកខ្មែរជាង100សារព័ត៌មានបច្ចេកទេសជំនាញខ្ញុំតាមណានរបស់អស់លោកនិយាយខ្លះអស់លោកនិយាយខ្លះគំថាខ្ញុំមិនដឹងរឿងអ្នកណាធ្វើអីអ្នកណាធ្វើអីខ្ញុំមិនដាល់ថាសម្ដេចនិជោទេព្រោះខ្ញុំគ្មានសម្លេងស្រូបប្រព័ន្ធទូរស័ព្ទតែមកត្រឹមចេញព័ត៌មានវាធ្លុះធ្លាយតិចណាស់ចេញពីតាជាខ្ញុំអស់លោកផ្សាយយ៉ាងម៉េចពីខ្ញុំខ្ញុំដឹងតែទាំងអស់ហ្នឹងហើយបាត់គ្រប់គ្រងការងារមិនច្បាស់លាស់អញ្ចឹងទៅធ្វើមានដំណងគេមិនដាច់កើត TNM បងប្អូនសូមខមមិនមួយមក TNM TV Online សូមផ្ដល់យោបល់ទៅក្រុមការងារបងប្អូនថាបើសិនជាមិនចេះថតសម្លេងភ្ញៀវដែលប្អូនខសម្ភារទៅចាក់ផ្សាយបន្តទេសូមប្អូនកុំផ្សាយសម្លេងគេពីព្រោះការដែលផ្សាយសម្លេងគេមិនច្បាស់លាស់ជាហេតុធ្វើឲ្យអ្នកស្ដាប់យល់ច្រឡំទី1ទី2វាអត់គុណភាពស្ថាប័នរបស់ប្អូនប្អូនដែលប្អូនចំណាយលុយមិនក្រោម3ទៅ40,000ខ្ញុំនិយាយថា100,000 ដុល្លារទាំងអស់100,000 ដុល្លារក្នុងបកកាស្ទីតយូមួយនោះ100,000 ដុល្លារទៅចោះបកកាស្ទីតយូទូរទស្សន៍អនឡាញ TNM ហ្នឹងកុំឲ្យវាអត់គុណភាពរក sponsor មិនបានអញ្ចឹងត្រូវរៀបរបៀបការងារឲ្យស្អាតស្អំឲ្យល្អយកសំឡេងភ្ញៀវត្រូវរកសំឡេងថតឲ្យបានច្បាស់លាស់ដើម្បីផ្សាយបន្តកុំរបៀបផ្លូវកាត់បើ speaker អានេះយកអាទូរស័ព្ទមួយទៀតមករីខອດសម្លេងអានឹងគឺសម្លេងបែកគេថាសម្លេងមិនច្បាស់សម្លេងឡងសម្លេងឡងណាសម្លេងឡងបាទអរលោកស្រីនេះគឺជាការលើកឡើងរបស់ឯកឧត្តមពេជ្រស្រស់ដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនៅផ្ដាល់យុបល់របស់រាជរដ្ឋាភិបាលហើយក៏ជាប្រធានគណៈបកយុវជនកម្ពុជាបាទឬក៏យុវជនខ្មែរឯងបាទហើយនេះហើយជាចំណុចទាំង lain ដែល TNM បាទឆ្លិចយក
ដើម្បីរំលឹកឲ្យឃើញពីការចូលរួមនៅក្នុងការរិះគន់ចំពោះអង្គភាព TNM ក៏ដូចជាអ្នកយកព័ត៌មាន TNM យើងហើយចំណុចមួយទៀតនោះគឺតកតងទៅនឹងការឆ្លោយឆ្លងរវាងអៃដាមពេជ្រស្រស់ជាមួយនឹងលោកហៀងរតនាដោយការតាមរយៈនៃការផ្សាយរបស់ទូទស TNM កន្លងទៅបាទហើយតកតងទៅនឹងការលើកឡើងរបស់អៃដាមពេជ្រស្រស់មានចំណុចរហូតដល់17ចំណុចដែលពាក់ព័ន្ធទៅនឹង TNM ដែលខ្ញុំបាទក្នុងនាមនិពន្ធយុនិងលោកកញ្ញុសាមរានៅទីនេះគឺសូមធ្វើការពន្យល់បកស្រាយបន្តិចបន្តួចដែលជាសិទ្ធិរបស់យើងខ្ញុំដើម្បីឲ្យប្រិមិត្តទូតិសិកជនបានជ្រាបត្រឡប់ទៅវិញក៏ដូចជាដើម្បីឲ្យអាដាមពេជ្រស្រស់មេតាជ្រាបជាព័ត៌មានបាទដើម្បីកុំឲ្យថាយើងចេះទឹកដាក់គ្នាឬក៏សាច់ភក់សាច់លបាប់ដាក់គ្នាដោយសារតែរឿងកំពេចកំប៉ុកបាទរឿងដែលសំខាន់បំផុតតកតងទៅនឹងបច្ចេកទេសនៃការថតសម្លេងរបស់អាយដាមនៅពេលដែលខ្ញុំធ្វើបទសម្ភាសន៍ផ្ទាល់ជាមួយអាយដាមជាការពិតអាយដាមបានដឹងពីលក្ខណៈបច្ចេកទេសហើយយើងទទួលនៅអ្វីដែលជាចំណុចខ្វះខាតហើយនឹងអរគុណអាយដាមដែរបាទដែលបានផ្ដល់នូវការរិះគន់មកដល់ក្រុមការងារយើងតកតងនឹងបច្ចេកទេសនៃការថតសម្លេងរបស់អាដាមនៅពេលដែលយើងបានយកទៅចាក់ផ្សាយនៅក្នុងព័ត៌មានផ្សាយផ្ទាល់របស់យើងកាលពីថ្ងៃកន្លងទៅនោះបាទជាការពិតដោយសារតែនៅក្នុងអង្គភាពរបស់យើងជាទូទៅយើងធ្វើការមានក្រុមបច្ចេកទេសយើងមានក្រុមថ្នាក់ដឹកនាំយើងមានសហការីផ្សេងៗទៀតទាំង25រាជធានីខេត្តក្រុងដើម្បីប្រតិបត្តិការនៅការអនុវត្តនៅការងារផ្សព្វផ្សាយទូទាំងប្រទេសហើយកំហុសបច្ចេកទេសជារិទ្ធិកាលជិះមិនរួចទេជិះមិនផុតទេពីអ្វីដែលវាកើតឡើងដោយអចេតនាហើយយើងគ្មានចេតនាណាមួយដើម្បីយកសម្លេងរបស់អាដាមដោយខុសបច្ចេកទេសយើងយកទៅចាក់នោះដែរបាទចំណុចនេះគឺជាការទទួលស្គាល់របស់ TNM នៅក្នុងនៃទទួលយកនៃការរិះគន់ស្ថាបនាពីអាដាមតកតងទៅនឹងកំហុសបច្ចេកទេសនៃការថតសម្លេងបាទចំណុចទី2គឺតកតងទៅនឹង TNM ចូលមើលជាការពិត TNM បានចូលមើលនៅការផ្សាយផ្ទាល់របស់អាដាមដែលមានចំនួនអ្នកទស្សនារហូតដល់រាប់សិប K ហើយមានការចែកផ្សាយបន្តនោះច្រើនមែនទែនដែលនៅក្នុងខ្លឹមសារមួយដែលអាដាមបានលើកឡើងថាអាដាមបានមើលធ្លុះដល់កំពេះគូតរបស់ TNM ដូច្នេះចំណុចនេះគឺក្នុងនាមអគ្គនាយកដែលជាអ្នកគ្រប់គ្រងឬអង្គភាព TNM សូមឲ្យលោកអគ្គនាយកជម្រាបជូនទៅអាដាមពេជ្រស្រស់ក៏ដូចជាប្រិមិត្តទូរទស្សន៍ section ចំពោះការលើកឡើងបែបនេះផងបាទបាទសូមអរគុណលោកកតុងហើយជាបឋមខ្ញុំសូមអរគុណអៃដាមប្អូនបាទខ្ញុំនិយាយទៅវិញហើយខ្ញុំឆ្លើយតបទៅអៃដាមប្អូនវិញអៃដាមមុននឹងនិយាយខ្ញុំអាអូនអាប្អូនអាប្អូននេះហេតុអីបានខ្ញុំហ៊ានហៅអៃដាមវិញអៃដាមប្អូននឹងទី1អៃដាមស្គាល់ទេស្គាល់លោកពីងម៉ាន់ទេបើតាមប្រភពច្បាស់ការថាអៃដាមក៏ធ្លាប់ជាបុគ្គលិករបស់លោកពីងម៉ាន់ដែរហើយលោកពីងម៉ាន់ជាអ្នកណាគេអៃដាមបងប្អូនឲ្យមើលមែនទែនខ្ញុំនិយាយនេះឲ្យច្បាស់ឬក៏អៃដាមឃើញខ្ញុំវាក្មេងណាក្មេងប៉ុន្តែអៃដាមជាអ្នកនយោបាយអៃដាមកុំមើលតែសម្បកក្រៅមើលសម្បកក្នុងឲ្យច្បាស់មើលទឹកចិត្តឲ្យច្បាស់មុននឹងនិយាយអាអូនមួយនោះអាអូនមួយសុភាហ្នឹងអត់អីទេអាអូនមួយនោះខ្ញុំនិយាយទៅអៃដាមមិនខឹងសម្បាទេខ្ញុំគោរពរាប់អានខ្ញុំស្គាល់អៃដាមច្បាស់ណាស់ច្បាស់យ៉ាងម៉េចតើយកព័ត៌មានដូចគ្នាញាក់សំទោសតើយកព័ត៌មាននៅឯក្រុមហ៊ុន 7G អៃដាមមានចាំមានប្រហែលខែមុនខ្ញុំក៏បានជំរាបសួរអៃដាមត្រឹមត្រូវទី1អ្វីដែលខ្ញុំចង់បកស្រាយរឿងអៃដាមប្អូនមានបញ្ហាជាមួយហៀងរតនាជារឿងអៃដាមចោះជារឿងលោកពេជ្រស្រស់ចោះជារឿងជាមួយលោកហៀងរតនាចុះប៉ុន្តែខ្ញុំសូមបកស្រាយ
មានប្រមាណចំណុចដែលអាយដាំនិយាយនឹងប៉ះពាល់ដល់ TNM ឥឡូវសូមលោកកញ្ញាបាទសូមអធិស្ឋានសូមបកស្រាយតែចំណុចដែលគាត់បានលើកឡើងថាមើល TNM ធ្លុះដល់កប៉ែកគូតបាទតែមួយនឹងទេតែមួយនឹងទេអ្វីផ្សេងទៀតខ្ញុំនឹងមានការបកស្រាយដែរហើយនឹងលោកកញ្ញាអាចបកស្រាយផងដែរបាទក្នុងនាមខ្ញុំជានាយកជាអគ្គនាយកនៅក្នុងក្រុមហ៊ុនដែលចុះអញ្ញាប័ណ្ណនៅក្រសួងពាក់ព័ន្ធទាំងអស់អាយដាំដែលចូលនៅក្នុងស៊ីយូខ្ញុំអត់ឬក៏អាយដាំមានគិញសម្ងាត់តាក់ទាញបុគ្គលិកខ្ញុំឬក៏អាយដាំមានអេបនៅទូរស័ព្ទឆែកកាមេរ៉ាខ្ញុំបានអាយដាំដឹងបើអាយដាំមានកាមេរ៉ាឆែកមែនអាយដាំមិនគួរនិយាយថាដល់កប៉ែកគូតដល់កប៉ែកគូតរបៀបម៉េចខ្ញុំអះអាងមួយអាយដាំអត់ដែរមកកន្លែងខ្ញុំអាយដាំយល់ថាដល់កប៉ែកគូតនឹងយ៉ាងម៉េចបើអាយដាំស្គាល់ធានឹមដល់កប៉ែកគូតអាយដាំត្រូវស្គាល់ទឹកចិត្តសែមូរ៉ាស្គាល់សែមូរ៉ាអាយុប្រមាណឃើញខ្ញុំក្មេងថាក្មេងដែរអាយដំខុសណាហើយខ្ញុំសុំទោសមិញខ្ញុំនិយាយអាយដំឯងមិញសុំទោសវិញខ្ញុំនិយាយខុសខ្ញុំសុំទោសប៉ុន្តែខ្ញុំសុំបកស្រាយដែលអាយដំប្រាប់ថាឃើញធានឹមស្គាល់ដល់កប៉ែកគូតដល់គូតបានន័យថាអាយដំស្គាល់ពីលើដល់ក្រុមពីក្រុមដល់លើអស់ហើយគ្រាន់តែខ្ញុំមួយមើលអត់ទាំងដឹងថាខ្ញុំអាយុប្រមាណបងអាយដំផងនោះអានឹងមួយទី2ខ្ញុំមានអាជ្ញាប័ណ្ណត្រឹមត្រូវក្រសួងពាក់ព័ន្ធមានអាជ្ញាប័ណ្ណត្រឹមត្រូវហើយមានអាជ្ញាប័ណ្ណតែមួយគត់នៅក្នុងប្រទេសកម្ពុជាទូលទួលអនឡាញសូមជម្រាបអាយដំអនឡាញដតីទៀតអត់មានអាជ្ញាប័ណ្ណជាភាសាទូលទួលអនឡាញដូចខ្ញុំទេខ្ញុំស្ដាយនៅកាយឡ័យរដ្ឋបាលបិទបាត់ខ្ញុំតាំងនៅកាយឡ័យឲ្យឃើញអនឡាញមួយចំនួននោះគឺមានតែ www ទេខ្ញុំជំរាបអាយដាំហើយអាយដាំថាស្គាល់ដល់កាហ្វេគូនឹងខ្ញុំសុំបដិសេធខ្ញុំអះអាងអញ្ចឹងក្នុងនាមខ្ញុំជាអគ្គនាយកទូលទូអនឡាញខ្ញុំហ៊ានបដិសេធបច្ចេកទេសអាចទៅយកអាញាបានឲ្យអាយដាំពេជ្រស្រស់ឃើញឬក៏ប្រិយមិត្តឃើញបាទឲ្យច្បាស់ឲ្យឃើញឲ្យច្បាស់អញ្ចឹងខ្ញុំសូមអធិស្ឋានដោយសារខ្ញុំស្អកកមិនមែនតែបច្ចេកទេសទេដែលថតសលេងអត់ច្បាស់នោះវាម្ដងច្បាស់ម្ដងច្បាស់ប៉ុន្តែមនុស្សយើងក៏អញ្ចឹងដែរដូចគ្នាវាមានមួយថ្ងៃទៀតមួយថ្ងៃខ្ពស់មួយថ្ងៃស្អកមួយថ្ងៃល្អអញ្ចឹងទៅបាទអញ្ចឹងជាក់ស្ដែងបាទឥឡូវចង់បញ្ជាក់ថាអាយដំត្រូវទទួលស្គាល់ថាអាយដំនិយាយមកចំហថាខ្ញុំប្អូនអាយដំឯងឥឡូវខ្ញុំបដិសេធណាអូមកហើយនេះបច្ចេកទេសកាត់ឲ្យឃើញណាកាត់ឲ្យឃើញខ្ញុំអានជូនក៏បានដែរបាទណា logo ក្រសួងព័ត៌មានបាទលិខិតអនុញ្ញាតចា៎តាមសេចក្តីយោងខាងលើមន្ទីរព័ត៌មានរាជធានីភ្នំពេញសូមជម្រាបជូនមកលោកសែមបូរ៉ាខ្ញុំបាទជាចាងវាងការផ្សាយទូរទស្សន៍អនឡាញ TNM វងកញ្ចក់ TNM TV Online បិទកញ្ចក់វិញជ្រាបថាមន្ទីរព័ត៌មានរាជធានីភ្នំពេញអនុញ្ញាតឲ្យលោកចាងវាងបន្តដំណើរការផ្សាយទូរទស្សន៍អនឡាញ TNM ជ្រាបទេច្បាស់ហ៎មានតែមួយទេ
សូមជំរាបមហាជនហើយក៏សូមជំរាបអៃដាំពេជ្រស្រស់តែម្ដងវិញបាទបាទអរគុណលោកកញ្ញាមួយទៀតបាទតកតងទៅនឹងអ្វីដែលជាការលើកឡើងរបស់អៃដាំពេជ្រស្រស់ពាក្យថាអៃដាំអត់មានអីព្រឺរោមទេនៅពេលដែលអៃដាំបានដឹងហើយនឹងមើលធ្លុះដល់កប៉េះគូធានអឹមនេះខ្ញុំសូមបកស្រាយបន្តិចដែរបាទអៃដាំធានអឹមមិនមែនមានចេតនាផ្សព្វផ្សាយរឿងការប៉ះពៀររវាងលោកជាមួយនឹងលោកហៀងរតនាហើយដែលធានអឹមធ្វើឲ្យលោកខ្លាចញញើតឬបាក់ស្បាតឬក៏ព្រឺសបល់ព្រឺបាក់សក់បាក់រោមអីទេបាទហ្នឹងហើយគឺការប្រើប្រាស់នៅពាក្យពេចន៍របស់អៃដាំគឺថាគ្មានព្រឺរោមអីនេះគឺធានអឹមក៏មិនអាចទទួលយកបានដែរហើយក៏មិនចង់ស្ដាប់មិនចង់ឮអៃដាំក្នុងនាមជាអ្នកនយោបាយថ្លៃថ្នូរហើយជាអ្នកនយោបាយដែលមានចរិតលក្ខណៈគួរតែចាស់ទុំហើយការប្រើភាសាដែលប្រមាថទៅដល់ TNM រហូតដល់ថាមើលទ្រូដល់កម្ពុជាគូតហើយគ្មានព្រឺរោមគឺជាភាសាដែល TNM មិនអាចទទួលយកបានចំណុចមួយទៀតដល់កញ្ញាថា TNM គឺផ្សាយដើម្បីឲ្យគេយល់ច្រឡំថាអៃដាំពេជ្រស្រស់គឺជេរប្រមាថលោកហៀងរតនាទៅវិញបាទចំណុចនេះខ្ញុំសូមបកស្រាយដែរបាទជួយបន្តមកលោកកែយុអាចបកស្រាយតាមក្រោយការផ្សព្វផ្សាយរបស់យើងគឺមិនបានបង្ហាញពីចេតនាឲ្យមហាជនយល់ច្រឡំទេយើងបានសួរនៅសំណួរគឺមិនខុសគ្នាទេសំណួរដែលយើងសួរទៅកាន់លោកពេជ្រស្រស់ក៏ដូចជាសំណួរដែលយើងបានសួរទៅកាន់លោកហៀងរតនាគឺប្រហាក់ប្រហែលគ្នាគ្រាន់តែថាយើងទទួលស្គាល់សម្លេងដែលថតនៅពេលដែលលោកកំពុងតែធ្វើដំណើរឬមួយនៅកន្លែងណាទេដែលសេវានឹងហាក់ដូចជាមិនមានលក្ខណៈពេញលេញដែលយើងអាចស្រូបនៅសម្លេងរបស់លោកពេលដែលខ្ញុំសួរលោកតាមទូរស័ព្ទនឹងបានច្បាស់ទេគឺខ្ញុំបានដាក់ loudspeaker មែនហើយខ្ញុំបានប្រើទូរស័ព្ទមួយទៀតដើម្បីថតសម្លេងដែលចេញពី loudspeaker នៅពេលសម្ភាសន៍ដល់មែនប៉ុន្តែសម្លេងនោះដែលចេញពីទូរស័ព្ទរបស់អាយដាំគឺលាន់មែនលាន់ឮត្រហឹងមែនបាទគឺមិនមែនជាសម្លេងដែលពេញលេញដោយធម្មតាទេហើយអ្វីដែលលោកបានលើកឡើងគឺថាយើងផ្សាយនេះផ្សាយដើម្បីឲ្យគេច្រឡំមិនមែនទេយើងនិយាយក្នុងន័យអត្ថាធិប្បាយដើម្បីឲ្យប្រជាពលរដ្ឋឲ្យប្រិមិត្តទូរទស្សនជនបានឃើញថារឿងនឹងរឿងអីរវាងអ្នកណាជាមួយអ្នកណាហើយសម្លេងយើងដាក់ទាំងសងខាងបាទអញ្ចឹងយើងសម្ភាសផ្ទាល់ដែលជួបលោករតនានៅពេលដែលចុះទៅផ្ដិតយកសកម្មភាពគាត់ចែកម៉ាស់នៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញយើងថតច្បាស់ដោយសារយើងប្រើនៅកាមេរ៉ាធំយើងមាន mic ដែលមានគុណភាពបាទដែលអាចស្រូបសម្លេងគាត់នៅពេលសម្ភាសបានហើយយើងក៏មិនបានមានការរឹតបន្តឹងមិនអោយអនុញ្ញាតឲ្យអៃដាំសម្ភាសផ្ទាល់ជាមួយក្រុមការងារដែរប៉ុន្តែដោយយល់ថាអៃដាំរវល់ណាស់ក្នុងការងារដែលអៃដាំចុះមូលដ្ឋានចុះបំពេញទូរនីតិការងារដើម្បីប្រជាពលរដ្ឋនៅតាមទីកន្លែងផ្សេងៗគឺមិនសង្ឃឹមថាអៃដាំអាចអនុញ្ញាតឲ្យយើងទៅជួបសម្ភាសទេដូច្នេះ2 3សំណួរយើងសួរតាមទូរស័ព្ទដូច្នេះឯងមិនមានអ្វីដែលជាការលាក់បាំងឬក៏ធ្វើឲ្យការផ្សាយរបស់យើងនឹងឲ្យទស្សនិកជនមើលទៅច្រឡំថាលោកឬក៏អៃដាំពេជ្រស្រស់ជាទៅលោកហៀងរតនាអីនោះទេបាទចំណុចមួយទៀតតកតងទៅនឹងលោករតនាបាទផ្សាយតាម TNM គឺអៃដាំមិនអាចទទួលយកបានបាទអញ្ចឹងគឺចំណុចនេះអៃដាំមិនអាចទទួលយកបានគឺជាការយល់ឃើញរបស់អៃដាំផ្ទាល់បាទបើគាត់ទៅបាទបើអៃដាំយល់ថាការផ្សាយជាមួយនឹងទូទស្សនាផ្សេងឬក៏សារព័ត៌មានណាផ្សេងដែលអៃដាំទទួលយកបានសិទ្ធិរបស់គាត់ទៅអៃដាំផ្សាយចុះបាទសិទ្ធិរបស់លោកទៅចុះហ្នឹងហើយហើយទៅផ្ដល់បទសម្ភាសអីអីទៅដល់អង្គភាពព័ត៌មានផ្សេងចុះហើយយើងក៏បាននឹងមានផែនការដើម្បីស្នើជួបជាមួយនឹងអៃដាំផ្ទាល់ដើម្បីធ្វើបទសម្ភាសមិនមែនតែរឿងតាក់ទងទៅនឹងការកងនៅពាក្យពេចន៍ពាក្យសម្ដីជាមួយនឹងតារាជើងចាស់លោកហៀងរតនាទេនឹងមានរឿងច្រើនទៀតដែលអៃដាំត្រូវបំពេញភារកិច្ចក្នុងនាមអ្នកនយោបាយហើយដែលអង្គភាពធានអឹមយើងគឺអាចនឹងរួមចំណែកនៅក្នុងការផ្សព្វផ្សាយក៏ដូចជាចូលរួមជាមួយនឹងអៃដាំក្នុងការបំពេញនៅបេសកកម្មជួយដល់ប្រទេសជាតិជួយដល់ប្រជាពលរដ្ឋរបស់យើងដែរផងដែរបាទមួយទៀតអៃដាំបានលើកឡើងថាលោករតនាហាក់ដូចប្រើប្រាស់ធានអឹមបាទប្រើប្រាស់ TNM ឬមានចេតនាខ្ញុំសូមជម្រាបអៃដាំមេតាជ្រាបថា
លោកហៀងរតនាមិនមែនជាម្ចាស់នៃអង្គភាពធានអឹមហើយលោកក៏មិនមែនជាគណៈគ្រប់គ្រងឬក៏ជាអ្នកដែលគេហៅថា money maker ឬក៏ជាម្ចាស់ជំនួយជា donor របស់អង្គភាពធានអឹមទេបាទធានអឹមគឺជារបស់កម្មសិទ្ធិកម្មសិទ្ធិបើនិយាយទៅថាជារបស់យើងទាំងអស់គ្នាពីព្រោះយើងបំរើទៅដល់សេចក្តីត្រូវការផ្នែកព័ត៌មានដល់យើងទាំងអស់គ្នាទាំងមន្ត្រីរាជការបាទទាំង civil ទាំងប្រជាពលរដ្ឋមនុស្សគ្រប់ស្រទាប់វណ្ណៈទាំងអស់ដែលអាចប្រើប្រាស់នៅប្រព័ន្ធ TNM ដើម្បីធ្វើការផ្សព្វផ្សាយហើយចំណុចនេះសូមលោកអគ្គនាយកបញ្ជាក់មើលថាតើមានហេតុផលណាទេដែលថាលោករតនាប្រើប្រាស់ TNM ឬមានចេតនាប្រើប្រាស់ TNM ផ្សព្វផ្សាយព័ត៌មានបំភ្លឺបំភ្លៃឬលៀងយ៉ាងម៉េចបាទការឆ្លើយតបរបស់ខ្ញុំអ្វីដែលគាត់និយាយខ្ញុំក៏អត់ចង់ឆ្លើយតបនឹងលោកពេជ្រស្រស់ដែរអៃដាំពេជ្រស្រស់ដែរខ្ញុំចង់និយាយឲ្យច្បាស់ថាទូរទស្សន៍របស់ខ្ញុំអះអាងវិញជូនលោកវិញឲ្យដឹងជាពិសេសឲ្យទៅដល់មហាជនឲ្យដឹងខ្ញុំមិនដែកឆ្លោះជាមួយលោកពេជ្រស្រស់អីទេមិនទេមិនចង់ទេលោកជាមន្ត្រីនយោបាយខ្ញុំមន្ត្រីបម្រើសង្គមប្រជាពលរដ្ឋឃើញនេះបេះដូងខ្ញុំជួយប្រជាពលរដ្ឋបុគ្គលដែលខាត់បងទៅជាប៉ឹងធានឹមវិញឥឡូវចង់បកស្រាយវិញរឿងដែលលោកនិយាយមកថាជាលេះមួយលោកហៀងរតនាឬក៏ធ្វើទៅដឹងថាធានឹមសាយជារឿងរបស់លោកបណ្ដេចខ្ញុំសុំចំហរបស់ខ្ញុំចំហររបស់ខ្ញុំគឺខ្ញុំធ្វើការមានឪពុកម្ដាយមានក្រសួងសម័យលោកមិនអាចបញ្ជាខ្ញុំបានគ្មានអ្នកណាបញ្ជាខ្ញុំបានក្រៅពីម្ចាស់សម័យក្រសួងរបស់ខ្ញុំខ្ញុំសូមជម្រាបប្រពន្ធខ្ញុំក៏បញ្ជាខ្ញុំមកដែរផងកុំថាឡើយលោកកុំថាឡើយអេដាំខ្ញុំក៏មិនដែរអញ្ជើញហើយខ្ញុំក៏មិនដែរយកព័ត៌មានជាអាវក្រោះទេខ្ញុំបកបមុខរបរអាជីវកម្មរបស់ខ្ញុំដែលមានក្រុមហ៊ុនដាក់ពាណិជ្ជកម្មឲ្យខ្ញុំខ្ញុំក៏សប្បាយចិត្តខ្ញុំក៏អរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីលោកហៀងរតនាក្រន់តែជាអ្នកស្គាល់ខ្ញុំក្រន់តែជាមិត្តរួមអាជីពកាលពីប្រមាណឆ្នាំមុនដែលគាត់នៅជាតារានោះលោករតនានិយាយឲ្យអស់ពីបេះដូងលោករតនាគាត់ជាមិត្តភក្តិរបស់ខ្ញុំខ្ញុំសូមជម្រាបកុំថាឡើយមិត្តភក្តិត្រូវផ្សាយកាន់ជើងមិនទេខុសវិជ្ជាជីវៈឯដំឲ្យខ្ញុំផ្សាយខ្ញុំផ្សាយបានអត់បញ្ហាអ្នកណាមានសិទ្ធិផ្សាយអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទអីលេខទូរស័ព្ទដែលនៅក្នុងកញ្ចក់ទូរទស្សន៍នោះគឺលេខខ្ញុំពាក់ពីខ្សែខ្ញុំសូមឆ្លើយជាមួយឯដំតែប៉ុណ្ណឹងនៅមានទៀតប្រហែលចំណុចទៀតបាទអរគុណលោកអាយុបាទចំណុចមួយទៀតឯដំបានលើកឡើងថាធានអឹមយើងអត់ចេះរីកອດសំបីតែ sound រីកອດហើយគួរតែបង្រៀនពីបងប្អូនក្រុមការងាររបស់ឯដំដែលមានអាយុទើបតែ12ឬក៏13ឆ្នាំដែលជាអនិតិជនហើយបានលើកឡើងដែរថាការងាររបស់ធានអឹមខ្ជិះខ្ជាហើយអត់គុណភាពទាល់តែសោះបាទនេះយើងទទួលស្គាល់ចំពីចំណុចនៃការខ្វះខាតផ្នែកបច្ចេកទេសនៃ sound record នៅពេលដែលយើងសម្ភាសឯដំបាទដូចខ្ញុំនិយាយខាងដើមរួចហើយព្រោះតែយើងមិនអាចទទួលយកបានទេនៅក្នុងការដែលឲ្យយើងទៅរៀនសូត្រពីបងប្អូនដែលក្រុមការងាររបស់ឯដំដែលមានអាយុទើបតែ12ទៅ13ឆ្នាំយើងជាអង្គភាពវិជ្ជាជីវៈមួយយើងធ្លាប់ឆ្លងកាត់នៅការបណ្ដុះបណ្ដាលត្រឹមត្រូវបែបវិជ្ជាជីវៈហើយមានទាំងបច្ចេកទេសនិងមានទាំងចំណេះដឹងវិជ្ជាជីវៈសារព័ត៌មានហើយយើងមានទាំងសញ្ញាបត្របាទសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំបានរិះគន់សម្ដីនេះហើយជាកំហុសបច្ចេកទេសខ្ញុំទទួលកំហុសប៉ុន្តែខ្ញុំមិនអាចទៅរៀនសូត្រពីបងប្អូនអាយុ12 13ឆ្នាំរបស់ឯដំបានទេនៅលើតុករបស់ខ្ញុំគឺខ្ញុំមានបានប្រមូលនៅ
សញ្ញាបត្រមួយចំនួនរបស់ខ្ញុំបាទដែលមិនមានចេតនាចង់អួតសម្ញែងថាខ្ញុំអស់ចាអីទេបាទឲ្យដឹងតែបើតែគាត់ជម្រាបជូនអៃដាមក៏ដូចជាប្រិមិត្តទូតទិសជនថាធម្មតានរណាក៏មានកំហុសខុសឆ្គងដែរហើយកំហុសនោះគឺយើងសិក្សារៀនសូត្រជាបទពិសោធន៍បាទហើយវាមិនមែនជាចេតនានោះទេបាទវាជាកំហុសអចេតនានៃការភ្លាំងភ្លាត់នៅពេលសម្ភាសអៃដាមហើយក៏មិនអាចសុំសម្ភាសអៃដាមមកសារទៀតបានដែរពីព្រោះយើងសម្ភាសនោះគឺត្រៀមមុននឹងធ្វើការផ្សាយដើម្បីឲ្យមានសម្លេងទាំងសងខាងរវាងលោករតនាជាមួយនឹងអៃដាមពេជ្រស្រស់តែប៉ុណ្ណោះគឺខ្ញុំមានសញ្ញាបត្របាទដែលចេញដោយសាកលវិទ្យាល័យភូមិន្ទភ្នំពេញកាលពីឆ្នាំ2005ដែលបញ្ជាក់គឺវិញ្ញាបនបត្រសិក្សាមុខវិជ្ជាឯកទេសសារព័ត៌មាន2005បាទតាំងពី2005ហើយក្មេងៗរបស់អៃដាមមិនទាន់កើតផងនោះមិនទាន់ជ្រុះបលៃពីលើក្បាលផងក៏អាចថាបានដូច្នេះខ្ញុំមិនអាចទៅរៀនសូត្រពីក្មេងៗរបស់អៃដាមអាយុ12 13ឆ្នាំនោះទេហើយនេះគឺជាសញ្ញាបត្រដែលមានការទទួលស្គាល់ផ្លូវជាតិផ្លូវការបាទជាលក្ខណៈជាតិចេញដោយសាកលវិទ្យាធិការនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញឡៅ QL បាទនៅឆ្នាំ2005នេះគឺសញ្ញាបត្រមិនមែនចេះតែបង្ហាញហើយប្រឡាចក្មេងៗទេបាទឲ្យអៃដាមជ្រាបពីបុគ្គលរបស់ខ្ញុំបាទផងហើយអ្នកដែលបានយល់ច្រឡំសូមឲ្យយល់ជ្រាបអំពីខ្ញុំគឺមានវិញ្ញាបនបត្របញ្ជាក់ការសិក្សាមុខវិជ្ជាឯកទេសសារព័ត៌មានច្បាស់លាស់បាទគឺ professional បាទហើយខ្ញុំមានទាំង certificate ជាភាសាបារាំងបាទដែលទទួលស្គាល់មួយទៀតផងដែរដែលបញ្ជាក់ថាបាទគឺ obtenu la licence de lettre française option journalisme បាទគឺជា journaliste professionnel បាទ attestation នេះគឺបញ្ជាក់ថាខ្ញុំឆ្លងកាត់នៅការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យត្រឹមត្រូវទទួលបាននៅសញ្ញាបត្របញ្ជាក់នៅវិជ្ជាជីវៈសារព័ត៌មានអាជីពបាទអាជីពបាទ journalist professional បាទអញ្ចឹងគឺនេះហើយមានសញ្ញាបត្រជាច្រើនទៀតបាទទាំងសង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលហើយនឹងអង្គភាពវិស័យឯកជនផ្សេងផ្សេងទៀតដែលខ្ញុំបានឆ្លងកាត់តាំងពីវគ្គបណ្ដុះបណ្ដាលចេញពីសាលាភាពយន្តគណៈកម្មការភាពយន្តកម្ពុជាដែលមានវិញ្ញាបនបត្របញ្ជាក់ថាខ្ញុំបានឆ្លងកាត់នៅការសិក្សាឯកទេសផ្នែកផលិតភាពយន្តឯកសារពីលោកគ្រូរៀមច្បងរិទ្ធិប័នផងដែរបាទលោកស្គាល់ហើយអាដាមស្គាល់ហើយលោករិទ្ធិប័នគឺជាផលិតករភាពយន្តដ៏ល្បីល្បាញរបស់កម្ពុជានៅលើឆាកអន្តរជាតិទៀតផងបាទហើយក្នុងនោះតាមរយៈទីភ្នាក់ងារសាររដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិ USAID នេះខ្ញុំបានទទួលនៅសញ្ញាបត្រជាច្រើនដែលខ្ញុំយកមកមិនអស់ទេបាទគឺផ្នែកផលិតឯកសារនិងឯកទេសផ្នែកផលិតវីដេអូ storytelling ប្រកបដោយភាពច្នៃប្រឌិតហើយនឹងវិញ្ញាបនបត្របញ្ជាក់ថាឆ្លងកាត់នៅការបណ្ដុះបណ្ដាលដោយជោគជ័យផ្នែកទំនាក់ទំនងទូទៅទៀតផងបាទ outreach and communication បាទហើយមានតាំងសញ្ញាបត្របរិញ្ញាបត្រនេះបាទខ្ញុំមិនចង់បន្លាចទេខ្ញុំបត់សឹងបត់ចោលទៅហើយវាមានតម្លៃនៅក្នុងខួររបស់ខ្ញុំប៉ុន្តែមិនមែនមានតម្លៃទៅលើក្រដាស់មួយសន្លឹកទេបាទខ្ញុំសូមជម្រាបដូច្នេះដូច្នេះទោះបីខ្ញុំហាយចោលនេះខ្ញុំនោមដាក់ឬខ្ញុំជុះដាក់ក៏វាគ្មានតម្លៃសម្រាប់ខ្ញុំដែរអ្វីដែលតម្លៃសំខាន់បំផុតអ្វីដែលខ្ញុំបានឆ្លងកាត់នៅការរៀនសូត្រសិក្សាគឺនៅក្នុងខួរក្បាលរបស់ខ្ញុំបាទហើយមានទាំងសញ្ញាបត្រពីអង្គការ Ligado អង្គការក្រសួងបរិស្ថានតាក់ទងការងារកន្លងទៅជាង10ឆ្នាំបាទដែលនៅក្នុងសង្គមស៊ីវិលការងារអភិរក្សការងារអប់រំការងារនយោបាយក៏ខ្ញុំមានដែរអាដាមពេជ្រស្រស់ខ្ញុំតិចទៀតខ្ញុំជម្រាបជូនបាទជម្រាបជូនឲ្យច្បាស់ការងារនយោបាយជាមួយអាដាមផងដែរនេះសញ្ញាបត្រមួយទៀតហើយបាទទំថ្មីថ្មីទទួលបានពី USAID អង្គការ Windrock នេះស្ដីពីជីវៈចម្រុះនិងការអភិរក្សកិច្ចការអភិរក្សកាកបាទក្រហមក៏ខ្ញុំមានវិញ្ញាបនបត្របញ្ជាក់ការសិក្សារៀនសូត្រពីវិជ្ជាជីវៈសង្គ្រោះបន្ទាន់ពីកាកបាទក្រហមកម្ពុជាណាអញ្ចឹងខ្ញុំមានច្រើនហើយខ្ញុំយកមកត្រួសត្រាសក៏ជម្រាបដើម្បីឲ្យអាដាមជ្រាបហើយប្រិមិត្តលោកជ្រាបខ្លះទៅកុំឲ្យថាមិនដើម្បីចេតនាគម្រាមបន្លាចក្មេងអីទេមួយទៀតតកតងទៅនឹងបាទចំនួនបាទចំនួនធម្មតាទេចំនួនសង្គម Facebook
អាយដាំមានពេកអាយដាំមានអ្នកគ្រប់គ្រងច្រើនពួកអាយដាំជាអ្នកនយោបាយផងមានកម្លាំងយុវជនច្រើនណាស់ដែលឆ្លាញ់គ្រប់គ្រងអាយដាំដូច្នេះពេលអាយដាំឡាយធម្មតាទេវាច្រើន K 2.70K ជាងអីបាទតែសម្រាប់ TNM យើងយើងព្យាយាមបាទធ្វើជាអង្គភាពមួយដែលឲ្យមានវិជ្ជាជីវៈយើងខិតខំប្រឹងប្រែងខ្លួនយើងបាទជួនកាលដាច់បាយដាច់ទឹកបាទត្រូវថ្ងៃត្រូវខ្យល់លក្ខណៈយើងស៊ូទ្រាំយើងតស៊ូដើម្បីទី1គឺដើម្បីចូលរួមចំណែកក្នុងសង្គមតាមរយៈការផ្សព្វផ្សាយទី2ក៏ដើម្បីឲ្យយើងនឹងរស់នៅក្នុងសង្គមមួយដែលមានវិជ្ជាជីវៈមានអាជីពមានមុខរបរមានប្រាក់កម្រៃដើម្បីចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារប៉ុន្តែយើងមិនអាចប្រៀបធៀបជាមួយចំនួនអ្នកទស្សនាឬក៏ like ឬក៏ share ជាមួយអាដាមបានទេយើងមិនអាចប្រៀបធៀបបានយើងត្រឹមតែកម្រិតប៉ុណ្ណាយើងទទួលយកប៉ុណ្ណោះត្រឹមតែ100ឬក៏200អ្នកដែលទស្សនាផ្ទាល់ទៅលើ page ដែលយើងផ្សាយបន្តផ្ទាល់នេះក៏យើងសប្បាយចិត្តទៅហើយវាជាអ្វីដែលយើងបានខិតខំប្រឹងប្រែងហើយមួយទៀតបាទបទសម្ភាសន៍លោកហៀងរតនាគឺច្បាស់ពិតមែនហើយយើងបានជួបផ្ទាល់ដោយចៃដន្យនៅពេលដែលយើងចុះទៅនោះមិនមែនចៃដន្យទេយើងចុះទៅដោយមានការជម្រាបជូន TNM យើងក្រុមការងារយើងចុះទៅដើម្បីថតការចែកម៉ាស់ប៉ុន្តែចៃដន្យនឹងគឺសំសួររឿងដែលថ្មីថ្មីដែលយើងឃើញថាមានការកងសម្ដីគ្នាឬ comment នៅលើ Facebook តាក់ទងពាក្យពេចន៍អានិយាយដូចឈួតជ្រូកអីនេះបាទអញ្ចឹងគឺលោកបាទពេចន៍ស្រស់គាត់បានថាបើឆោតសំឡេងមិនច្បាស់ធ្វើអ្នករព័ត៌មានរបស់កាច់ស្អីបាទឆ្នេះគឺជាការបាក់ទឹកចិត្តបំបាក់ទឹកចិត្តមិនមែនតែខ្ញុំបាត់ផ្ទាល់ទេអាយដាំគឺមានប្រសាសន៍បែបនេះគឺបំបាក់ទឹកចិត្តដល់អ្នកសារព័ត៌មានយើងដែលជាពិសេសក្មេងៗចំនួនក្រោយដែលកំពុងតែលូតលាស់នៅក្នុងវិស័យព័ត៌មានដែលរួមចំណែកក្នុងសង្គមយ៉ាងធំធេងក្នុងការផ្តល់ព័ត៌មានជូនទៅដល់ប្រមុខរាជរដ្ឋាភិបាលទៅដល់ក្រសួងស្ថាប័នមន្ត្រីរាជការដើម្បីធ្វើយ៉ាងណាឲ្យសង្គមជាតិយើងបានល្អប្រសើរតាមរយៈប្រព័ន្ធផ្សព្វផ្សាយដោយសម្ដេចតេជោលើកឡើងថាប្រព័ន្ធផ្សព្វផ្សាយដើរតួនាទីគន្លឹះដ៏សំខាន់ចាំបាច់បំផុតនៅក្នុងសង្គមដើម្បីឲ្យមានការអភិវឌ្ឍមានការរីកចម្រើនបាទហើយឯកឧត្តមគាត់តែកំហុសបន្តិចបន្តួចឯកឧត្តមគិតថាខ្លួនធ្ងរបំបាក់ស្មារតីបំបាក់ទឹកចិត្តអ្នកសារព័ត៌មានដោយប្រើពាក្យថាធ្វើអ្នកកសែតរំបល់កាច់អីរំបល់យកអីគឺយើងមិនអាចទទួលយកបានទេបាទហើយមួយទៀតបាទតកតឹងនឹងចំណុចដែលឯកឧត្តមបានបញ្ជាក់ថាឃើញសកម្មភាពឃើញសកម្មភាពរបស់ TNM គឺបានដឹងពីទំនោរថាខាងណាបាទបាទនេះហើយអាយដាំបញ្ជាក់ថាអាយដាំជាអ្នកនយោបាយគឺជាបិតាចិត្តសាស្ត្រមនុស្សសូមឲ្យបអក្យយុជំរាបជូនទៅលោកពេជ្រស្រស់វិញក៏ដូចជាប្រិមិត្តទូរទស្សនិកជនយើងបាទបាទជំរាបពីអ្វីដែលគាត់បានបញ្ជាក់ថាឃើញសកម្មភាពរបស់ TNM គឺដឹងពីទំនោរនៅខាងណាហើយគាត់ជាអ្នកនយោបាយបិតាចិត្តសាស្ត្របាទអ្នកនយោបាយប្រហែលជាអាយដាំស្គាល់សែមបូរាតិចពេកខ្ញុំសូមជម្រាបអាយដាំអាយដាំអាចនិយាយជាមួយអ្នកសាព័ត៌មានដតីបានហើយបើអាយដាំស្គាល់ធានំដល់កប៉េះគូតអាយដាំត្រូវស្គាល់ប្រវត្តិខ្ញុំអញ្ចឹងមានន័យថាម៉េចអាយដាំស្គាល់ប្រវត្តិធានំរួចហើយប្រវត្តិសែមបូរាហើយបាទហើយប្រវត្តិខ្ញុំផងបាទក៏ស្គាល់ទេបាទហើយប្រវត្តិលោកយុគតងគាត់និយាយបានប្រមាណភាសាខ្ញុំសួរអាយដាំវិញអាយដាំនិយាយបានភាសាបារាំងអត់គីឡូអង់គ្លេសខ្ញុំអត់ដឹងទេគាត់សួរទេអាយដាំអាចចេះលោកកតងចេះបារាំងចេះអង់គ្លេសបាទភាសាជាតិយើងភាសាខ្មែរមិនអាចនិយាយទេខ្ញុំអត់ចេះបារាំងទេប៉ុន្តែខ្ញុំដើរទូទាំងពិភពលោកខ្ញុំជំរាបអាយដាំអាយដាំស្គាល់ប្រវត្តិខ្ញុំនៅណាពីមុនខ្ញុំធ្វើការអីពីមុនណាខ្ញុំមិនអួតទេហើយបើមិនប្រាប់អាយដាំនៅតែអះអាងថាអាអូនទៀតឡើយឥឡូវខ្ញុំបានបដិសេធទៅណាខ្ញុំបងលោកមិនមែនលោកអីបងខ្ញុំទេខ្ញុំសូមជំរាបហើយខ្ញុំសូមអធិស្ឋានដែលហៅជាលោកឯងជួងការប្របាក់ពេកអាយដាំពេជ្រស្រស់ហៅខ្ញុំប្អូនប្អូនអាយដាំមានមើលថាខ្ញុំវាស្អាតខ្ញុំវាក្មេងប៉ុន្តែអាយដាំជាអ្នកចិត្តសាស្ត្រត្រូវមើលឲ្យអស់មុននឹងហៅគេអាប្អូន
ខ្ញុំសូមជម្រាបអាយដមប៉ុណ្ណឹងមួយទៀតបាទខ្ញុំសូមបន្ថែមបន្តិចលោកកញ្ញុបាទរឿងតកតងទំនួលខាងណាខាងណានេះគឺទុកឲ្យអាយដមវិភាគតាមការយល់ឃើញរបស់ខ្លួនទៅចោះបាទអ្វីដែលសំខាន់គឺมันអាចនរណាម្នាក់លាបពណ៌ធានអមបានទេវប្បធម៌នៃការលាបពណ៌បានធ្វើឲ្យប៉ះពាល់ទៅដល់គុណតម្លៃរបស់បុគ្គលឬក៏អង្គភាពបាទជាច្រើនកន្លងមកហើយដែលលូកលាន់ទៅដល់ការលាបពណ៌បែបនយោបាយថាអង្គភាពព័ត៌មាននេះជាអាយ៉ងរបស់បកនេះអាយ៉ងរបស់បកនោះឬក៏ជាអាយ៉ងរបស់បុគ្គលនេះបុគ្គលនោះវានាំឲ្យមានការបែកបាក់វានាំឲ្យមាននៅគេហៅថាវិបដិសារៈកើតមានចំពោះអ្នកដែលវាតម្លៃខុសទៅលើគេបាទដូច្នេះការគិតពិចារណាឡើងវិញចំពោះអ្វីដែលជាការលើកឡើងនិងការយល់ឃើញពេលខ្លះវាជាចំណុចមួយខុសឆ្គងដែលចោតប្រកាន់ដោយគ្មានមូលដ្ឋានច្បាស់លាស់ថាគេស្ថិតនៅក្នុងទំនោរខាងនេះស្ថិតនៅក្នុងទំនោរខាងនោះនាំតែបង្កបញ្ហាអ្នកនយោបាយគឺជាបិតាចិត្តសាស្ត្រខ្ញុំក៏ធ្លាប់អានសិភើច្រើនដែរហើយខ្ញុំក៏ជាអតីតយុវជននៃគណៈបកនយោបាយមួយដ៏ធំដែលធ្លាប់ឈ្នះឆ្នោតទៅទៀតបាទដែលធ្លាប់ឈ្នះឆ្នោតដឹកនាំប្រទេសទៅទៀតខ្ញុំសូមជម្រាបអាដាមពេជ្រស្រស់ចិត្តសាស្ត្រអ្នកណាក៏គេមានដែរមិនមែនមានតែអ្នកនយោបាយទេសូម្បីតែធានអឹមក៏មានចិត្តសាស្ត្របាទនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មអាដាមបាទប្រិមិត្តដែលធានអឹមដើរទៅក៏គិតពីចំណុច3ដែរគឺនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មអញ្ចឹងមិនមែនមានតែអ្នកនយោបាយទេដែលមានចិត្តសាស្ត្រខ្ញុំក៏មានចិត្តសាស្ត្រក្នុងការយល់ដឹងពីមនុស្សក្នុងការស្វែងយល់ពីមនុស្សហើយក៏អាចយល់ដឹងអំពីចិត្តសាស្ត្រក្នុងការអនុវត្តការងារវិជ្ជាជីវៈសារព័ត៌មានរបស់ខ្ញុំដែរមួយទៀតអាយដាំថាប្រហែលជា 80% បើនិយាយផ្ទុយពីលោកហ៊ីរតនាគាត់ថាតែ 30% តែប៉ុណ្ណោះដែលគ្មានលទ្ធភាពបងក្នុងចំណោម 70% ទៀតដែលមានលទ្ធភាពអីខ្ញុំមិនបង់បកស្រាយទេដោយសារឯងទុកឲ្យលោកហៀងរតនាគាត់បកស្រាយដោយខ្លួនឯងចំពោះការលើកឡើងរបស់ឯកឧត្តមពេជ្រស្រស់ឯកឧត្តមពេជ្រស្រស់ថាលោកហៀងរតនាគ្មានសំអាងទៅលើលក្ខណៈ technology ជា survey enquête ឬក៏ door to door បាទ face to face interview personnel ណាស់ប៉ុន្តែឯកឧត្តមពេជ្រស្រស់បានជាបែរទៅជានិយាយថាអ្នកដែលមានលទ្ធភាពបងធនាគារនៅពេលដែលស្ថានភាព COVID-19 មានប្រហែលជា 80% អញ្ចឹងដឹងថាឯដំពឹងផ្អែកទៅលើស្ថិតិជា scientific វិទ្យាសាស្ត្រឬក៏ស្ថិតិជាបច្ចេកវិទ្យាជា questionnaire សំណួរសួរសម្ភាសយ៉ាងម៉េចទេដែលឯដំលើកឡើងថាមានប្រហែលជា 80% នោះអញ្ចឹងសូមឲ្យគិតពិចារណាដោយខ្លួនឯងហើយទុកឲ្យលោកគឹមរតនាជាអ្នកឆ្លើយតបទៅចុះមួយទៀតសកម្មភាពធានអមអភិក្រិតសំបីកូនក្មេងក៏ដឹងដែរយកសារព័ត៌មានមកសំពងអៃដាមបាទសំពងអីចំណុចហ្នឹងយ៉ាងម៉េចដែរលោកកញ្ញាបាទសំពងអីការលើកឡើងរបស់ធានអមគឺយើងបានប្រភពពីភីគីម្ខាងទៅភីគីម្ខាងអៃដាមយល់ហើយថាព័ត៌មានឬក៏អៃដាមអត់យល់ខ្ញុំនឹងពន្យល់អៃដាមវិញព័ត៌មានបើព័ត៌មានសាយខុសលោកឬក៏ប្រិយមិត្តបកស្រាយមកបើធានអមអត់ផ្សាយឬក៏អ្នកសារព័ត៌មានអត់ផ្សាយឡើងបកស្រាយឲ្យវិញហ្នឹងបានគេហៅថាខុសលោកមានសិទ្ធិប្រិយមិត្តមានសិទ្ធិប្តឹងមកសារបានព័ត៌មាននោះប៉ុន្តែតម្លាភាពសូមជម្រាបអៃដាមក៏ដោយប្រិយមិត្តទាំងអស់TNM ចំហគឺផ្សាយព័ត៌មានពិតគ្រប់ទីកន្លែងដែលមាន slogan របស់ទូរទស្សន៍អនឡាញរបស់ខ្ញុំនេះព័ត៌មានពិតគ្រប់ទីកន្លែងអញ្ចឹងសម្រាប់អាយដាមនិយាយខ្ញុំសូមបកស្រាយជូនអាយដាមពេជ្រស្រស់វិញតែប៉ុណ្ណេះទេបាទបាទមានអ្វីទៀតដែលលោកកញ្ញុបានកត់ត្រានៅអ្វីដែលជាការលើកឡើងរបស់អាយដាមខ្ញុំកត់ត្រាបានច្រើនដែរបាទរឿងអ្វីតែប៉ុន្តែខ្ញុំវាអត់ចង់ឆ្លោះ
អឺមានមែនជាការឆ្លោះទេលោកកញ្ញុដូចជំរាបជូនកម្អោយប្រិមិត្តទូតិជនយល់ថានេះគឺការឆ្លើយតបដោយកំហឹងឬការវាយបកដោយធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសឬក៏បង្កភាពអាម៉ាស់ដល់ភាគីណាទេយើងមានសិទ្ធិនៅក្នុងការបកស្រាយជារឿងធម្មតាចំពោះអ្វីដែលជាការលើកឡើងហើយដែលមានពាក់ព័ន្ធជាមួយនឹងអង្គភាព TNM តែប៉ុណ្ណោះអ្វីដែលខ្ញុំកត់ត្រានោះគឺមានច្រើនចំណុចទៀតដែលបន្តបន្តិចទៅមិនខ្ញុំចង់ទៅចោះបាទចំណុចទី14បាទដែលអាដាមបានលើកឡើងថាមិនចេះបើមិនចេះរីខតទេគុំសង្ឃឹមថាបានសម្ភារអាយដាំទៀតបាទហើយឲ្យយើងខ្ញុំរៀនធ្វើការឡើងវិញបាទដូច្នេះចំណុចនេះគឺយើងសូមជម្រាបជូនទៅអាយដាំវិញថាអាយដាំមិនឲ្យសម្ភារក៏ហីទៅបាទពីព្រោះអ្នកសារព័ត៌មានជាធម្មតាគឺមានសិទ្ធសួរមានសិទ្ធសម្ភារហើយក៏អាយដាំមានសិទ្ធឆ្លើយអាយដាំមានសិទ្ធអនុញ្ញាតអាយដាំមានសិទ្ធបំភ្លឺដូចគ្នាដូច្នេះវាជាសិទ្ធបុគ្គលរបស់អាយដាំបាទបើខ្ញុំសូមការសម្ភាសឬក៏ជួបសម្ភាសផ្ទាល់នៅពេលក្រោយទៀតសូមអាយដាំពិចារណាថាអនុញ្ញាតឬមិនអនុញ្ញាតវាជាសិទ្ធសិទ្ធរបស់អាយដាំទេបាទ TNM គឺមានអាយដាំច្រើនណាស់បាទពេញប្រទេសដែលយើងសម្ភាសទៀតសម្ភាសអាយដាំពេជ្រស្រស់លេខទូរស័ព្ទកតុយ99ខលទៅអាយដាំចុច BC នោះมันដឹងថាអាយដាំមានចេតនាឬក៏มันមានចេតនាខ្ញុំអត់ដឹងទេប៉ុន្តែទួលនីតិរបស់ខ្ញុំត្រូវតែខលទៅទុកជាផលតាងកុំឲ្យថាអត់ខលបាទចំណុចទី15គឺអាយដាំបានបញ្ជាក់ថាទាំងលោកឃៀងរតនានិង TNM ភ្លាវបាទភ្លាវចេញមកភ្លាវជាងប៊ីចេងទៅទៀតបាទធម្មតាទេបាទការយល់ឃើញរបស់អាយដាំគឺដូច្នោះហើយដោយប្រហែលជាអាយដាំគិតថាលោកហៀងរតនាមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងក្រុមការងារ TNM ឬក៏អាចនឹងដឹងថាលោកហៀងរតនាជាមិត្តភក្តិរបស់លោកអគ្គនាយកសែនបូរ៉ានៃ TNM បាទបាទប៉ុន្តែបញ្ជាក់ហើយបញ្ជាក់ទៀតថាពួកម៉ាក់មិត្តភក្តិផ្សេងអ្នករួមអាជីពផ្សេងអ្នករួមការងារនៅអតីតកាលពីកន្លងទៅជារឿងផ្សេងអ្វីដែលជាបែបបត់នៃការធ្វើព័ត៌មានគឺផ្សេងសួរតែសំណួរណាឲ្យគេឆ្លើយតែសំណួរនោះហើយយកមកផ្សាយមិនមែនអត្ថាធិប្បាយពលឹះបន្ថែមបំពេញបំផាត់ពណ៌លៀបភក់ជះទឹកបោចសក់ទះកំភ្លៀងចាក់គូតជន់ជើងឬចាប់ដៃអីទេនេះគឺជាសិល្បៈនៃការយកព័ត៌មានបែបវិជ្ជាជីវៈឲ្យធានអឹមបានព្យាយាមអស់ពីលទ្ធភាពហើយក្នុងការបង្ហាញនៅសម្លេងរបស់អាយដាំតតាំងតទល់ជាមួយនឹងបាទលោកហៀងរតនាហើយបើថានៅតែមិនពេញចិត្តទៀតបើកវេទិកាបើកឱកាសសម្រាប់អាយដាំដដែលដើម្បីយើងទៅផ្ទាល់សម្ភាសជាមួយអាយដាំដល់ការឡៃក៏បានអាយដាំជួយមកស្ទូឌីយោរបស់ TNM ក៏បាននេះចំណុចនឹងសូមឲ្យអាយដាំយល់ច្បាស់ផងបាទដូច្នេះភ្លាវមិនភ្លាវអានឹងតាមការយល់ឃើញរបស់អាយដាំទេប៉ុន្តែយើងបានខិតខំប្រឹងប្រែងអពីលទ្ធភាពរបស់យើងក្នុងការបង្ហាញអំពីសម្លេងរបស់ភីគីទាំងសងខាងហើយនឹងបង្ហាញជូនដល់ប្រិមិត្តទូរទស្សនិកជនឲ្យយល់ពីកិច្ចខិតខំប្រឹងប្រែងរបស់យើងក្នុងការបង្ហាញនៅខ្សែរឿងឬដំណើររឿងណាមួយដែលយើងផ្សព្វផ្សាយសឹងតែរាល់ថ្ងៃហើយយើងមានការនឿយហត់ខ្លះដែរបាទហើយមួយទៀតចំណុចទី16 TNM បើមិនចេះលើកជើងគឺឲ្យទៅរៀនពីអាយដាំបាទ TNM បង្កើតអង្គភាពមកបើដើម្បីតែលើកជើងគេដល់ដែរមិនបាច់ទេឲ្យបើមិនចេះលើកជើងបាទយើងដុត TNM នេះក៏វត្តចោលក៏អត់បញ្ហាដែរយើងចូលទៅបំរើគណៈបកប្រជាជនកម្ពុជាឬយើងចូលទៅបំរើសម្ដេចតេជោតែមកទៅបាទបាទមិនចាំបាច់ទៅលើកជើងស្អីសម្ដេចតេជោធ្វើអីយើងផ្សាយទៅនឹងតែមកទៅបាទខ្វះស្អីលុយខ្វះស្អីអំណាចបាទមែនយើងនិយាយស្មោះត្រង់ចាំបាច់ទៅធ្វើដល់វេទនីធ្វើនយោបាយថេថះរកតែមកក្អីអង្គុយខ្លួនឯងមិនបានហើយស្រែកកោកកោកលងលងបាទអ្នកនយោបាយខ្លះអញ្ចឹងបានតែស្រែកកោកកោកលងលងអួតនេះអួតនោះចងែងចងាងដាក់គេដាក់ឯងឆ្លោះគេឆ្លោះឯងអាអ្នកកប៉ិចកប៉ុកក៏ឆ្លោះជាមួយណាអញ្ចឹងសម្រាប់ខ្ញុំវិញសម្រាប់លោកអគ្គនាយកសាមរាវិញបើថាចេះលើកជើងគេបាច់ធ្វើធានអឹមទៅអីសួរយកធានអឹមជាខែស្អីទូលហេមលហាមវេទនីស្អីតែយើងស្រឡាញ់មិនគេហៅថាស្រឡាញ់ទេអាយដាំខ្ញុំចេញពីសាលាវិទ្យាសាស្ត្រសារព័ត៌មានដល់មានសញ្ញាបត្របរិញ្ញាបត្រផ្នែកអសរសាស្ត្រទៀតណាខ្ញុំមានប័ណ្ណសរសើរសិស្សពូកែអសរសាស្ត្រទៀតដល់ខ្ញុំច្រើនណាស់អញ្ចឹងខ្ញុំស្រឡាញ់វិស័យសារព័ត៌មានលោកអគ្គនាយកមានប្រវត្តិពីជីវិតអ្នកសារព័ត៌មានរាប់សិបឆ្នាំមកដែរដូច្នេះការស្រឡាញ់នឹងហើយដែលយើងមិនអាចទៅណាបានយើងនៅស្រឡាញ់យើងនៅទ្រាំធ្វើការដើម្បី
បំរើជូនទៅដល់អាយដាមផងដែរបំរើជូនអាយដាមដែរនឹងផ្សាយទៅក្រុមការងារអាយដាមគណៈបកអាយដាមបាទអញ្ចឹងចាំមើលឃោសនាបោះឆ្នោតនឹងមានការផ្សព្វផ្សាយពីគណៈបកទាំងអស់ដែលចេញឃោសនាបោះឆ្នោតរួមទាំងគណៈបកអាយដាមផងដែរអញ្ចឹងបំរើទាំងអស់ហើយបើអាយដាមលើកឡើងថាធានអឹមចេះលើកបំចេះលើកជើងទៅរៀនពីអាយដាមវាហាក់ដូចជាហួសហេតុពេកបាទបាទហាក់ដូចជាអង្គភាពយើងបង្កើតមកអាយដាមមើលស្រាលតែមកថាដើម្បីទៅលើកជើងគេឬមួយមិនទៅរៀនពីអាយដាមចេះលើកជើងអាយដាមចេះលើកជើងខ្លួនឯងក៏បានដែរអាយដាមលើកជើងខ្លួនឯងព្រោះមិនដួលព្រោះឥឡូវអាយដាមលើកជើងណារាល់ថ្ងៃដែរអាយដាមជាអ្នកនយោបាយនេះអាយដាមលើកជើងអ្នកគ្រប់គ្រងអាយដាមប្រមាណតបស្វាដែលជាអ្នកគ្រប់គ្រងអាយដាមឬមួយក៏អាយដាមលើកជើងបាទរាជរដ្ឋាភិបាលឬក៏អាយដាមលើកជើងម្ចាស់ជំនួយគណៈបករបស់អាយដាមបាទអញ្ចឹងនិយាយគ្នាច្បាស់ចំណុចនេះបាទมันអាចប្រមាថមើងងាយធានអឹមទៅបង្កើតឡើងដើម្បីទៅលើកជើងអ្នកណាសំបីតែសម្ដេចតេជោក៏យើងមិនលើកជើងដែរនិយាយត្រង់បាទណាសំបីតែសម្ដេចកាឡាហោមសខេងក៏យើងអាចបានលើកជើងដែរណាបាទបាទបើមានចំណុចអ្វីខ្វះខ្វាតខ្ញុំទូនីតិអង្គភាពធានអឹមមានសិទ្ធិបហៈបហែលោកដែរទេលោកជាឧត្តមក្រុមប្រឹក្សាពិគ្រោះផ្ដល់យោបល់នេះអង្គភាពធានអឹមផ្ដល់យោបល់ច្រើនជាងអាយដាមផងបាទរាល់ថ្ងៃផ្សាយរាល់ថ្ងៃទៀតអាយដាមគ្មានពេលណាទៅរាល់ថ្ងៃទៅផ្ដល់យោបល់អីចឹងទេតែធានអឹមផ្សាយផ្សព្វផ្សាយផ្សព្វផ្សាយចំណុចអវិជ្ជមានឲ្យមានការផ្លាស់ប្ដូរឲ្យមានការអន្តរាគមពីមន្ត្រីពាក់ព័ន្ធឲ្យដោះស្រាយជូនប្រជាពលរដ្ឋច្រើនណាស់អាយដាមបំរើជាតិអីតើឯងធានអឹមហត់ខ្សោះខ្លួនស្រេកទឹកស្ងួតកំពុងកលឥឡូវនេះដាក់ទឹកក្បែរខ្លួនក៏ដើម្បីបំរើប្រជាពលរដ្ឋដែរបំរើមន្ត្រីបំរើរាជរដ្ឋាភិបាលដូចគ្នាណាអាយដាមចំណុចនេះឲ្យច្បាស់ចំណុចចុងក្រោយបាទចំណុចចុងក្រោយអាយដាមថាបើថតសំឡេងមិនច្បាស់កុំចាក់ផ្សាយគេអីបាទចុងក្រោយតែអាយដាមស្ដាល់ថាបើសិនជាខ្ញុំថតអាយដាមកានុងអត់ច្បាស់អញ្ចឹងប៉ុន្តែខ្ញុំស្ដាប់ទៅខ្ញុំស្ដាប់បានអាយដាមខ្ញុំនិយាយត្រង់ខ្ញុំរេងខ្ញុំនិយាយមុខភ្លើងក្នុងស្ទុបយោផ្សាយទៅចាស់បាទខ្ញុំនិយាយខុសបាទអាយដាមខ្ញុំស្ដាប់បាននៅពេលដែលយកសំឡេងដែលខ្ញុំរីកອດហ្នឹងទោះបីពិបាកស្ដាប់មែនក៏ប៉ុន្តែអាចស្ដាប់បានបាទហើយខ្ញុំមិនអាចនឹងមិនយកទេបើខ្ញុំមិនយកកាត់ចាក់ជូនអាយដាមទេធានអមរិតតែមានកំហុសគុណនឹង1000ដងដែលអាយដាមនឹងជន់ពលិចតែម្ដងបាទបាទដែលថាបើបង្ហាញតែសំឡេងមួយចម្រៀងមួយខាងទៀតសំភារខ្ញុំហើយអត់ឃើញចាក់ឬក៏ចោលសំឡេងនឹងបាត់អត់យកណាពេលដែលខ្ញុំអត់ដាក់អាយដាមនឹងនិយាយថាយ៉ាងម៉េចទៀតអាយដាមនឹងថាច្បាស់មិនច្បាស់ក៏ដោយវិជ្ជាជីវៈមិនដាក់មកដើម្បីឲ្យគេស្ដាប់ទៅបានប្រហែលក៏មានសំឡេងខ្ញុំនេះអាចអាយដាមអាចអាយដាមមានប្រសាសន៍អញ្ចឹងអញ្ចឹងបើខ្ញុំអត់ដាក់អវរិតតែខុសហើយរិតតែមានកំហុសនឹងវិជាជីវៈនេះអញ្ចឹងខ្ញុំស្ដាប់បានទូបីរកិរកៈហើយអ្នកដតីទៀតប្រិមត្តដតីទៀតក៏គាត់អាចស្ដាប់បានដែរដោយស្ដាប់រៀងអោនបន្តិចយកចិត្តទៅដាក់បន្តិចគឺស្ដាប់ពីអាយដាមបាទនៅក្នុងកិច្ចសម្ភារនោះបាទអញ្ចឹងអាយដាមថាកុំយកមកចាក់ផ្សាយគេអីបើសំលេងសម្ភារមិនបានល្អគឺរឹតតែខុសទៀតអងធ្វើមិនក៏មិនត្រូវចិត្តអាយដាមពេចស្រស់ដែរប្រសិនបើអាយដាមយល់ថាធានអឹមលៀងធានអឹមគឺថាដែលអាយដាមយល់ថាពោពេញទៅដោយគេហៅថាទំនោរដែលអាយដាមនិយាយហ៎អញ្ចឹងធ្វើម៉េចក៏វាមិនត្រូវដែរវានៅតែខុសអញ្ចឹងបាទហើយគេដែរតែស្អប់ខ្ពើមអីអាយដាមធានអឹមដែរទៅចងសត្រូវជាមួយអាយដាមពីពេលណាមកក្រុមការងារធានអឹមយល់ថាអាយដាមជាប្រធានគណៈបកនយោបាយរបស់យុវជនហើយពួកយើងខ្ញុំនោះក៏មិនយុបច្ច័យដែរសិស្សយុវជនដូចគ្នាហើយយើងធ្វើការដើម្បីសង្គមដូចគ្នាអាយដាមធ្វើការបែបទូនីតិភារកិច្ចបាយដាមក្នុងនាមជាដំក្រុមប្រឹក្សាបាទពិគ្រោះផ្ដល់យោបល់ឬក៏ជាប្រធានគណៈបកខ្ញុំធ្វើការបែបពួកខ្ញុំជាអ្នកសារព័ត៌មានក្នុងនាមផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋទូរទស្សនិកជនការងាររៀនខ្លួនហើយយើងទៅចេះទឹកដាក់គ្នាសារដាក់គ្នាអីបើគ្នាអន់គ្នាខ្វះខាតយ៉ាងហោចណាស់ក៏មិនចាំបាច់ទៅ live ផ្សាយជាសាធារណៈក៏បានបាទបាទអញ្ចឹងហើយបានថាអ្វីដែលលោកហេរតនាខមមិនពាក្យសម្ដីតាពាក្យមួយម៉ាត់ពីរម៉ាត់សោះលោកខឹងច្រឡោតលោកទៅ live យកទៅផុសបង្ហោះទៅដល់ពេលក្តាក់កសែតទៅសួរទាំងសងខាងមកនិយាយចុះនិយាយឡើងលោក live តទៀតហើយលោកថាមិនចង់ឆ្លោះយកថាមិនចង់វែងឆ្ងាយខ្ញុំសួរសំណួរលោកចុងក្រោយដែរលោកថាអត់បន្តអីវែងឆ្ងាយទីទេលោករវល់ការងារប្រទេសជាតិតែលោកទ្រាំបាននៅពេលដែលធានអឹមផ្សាយទៅសំឡេងលោកអត់ច្បាស់
វាល្អដែរសូមអរគុណដល់អៃដាមបាទបើសិនជាសំឡេងមិនច្បាស់ហ្នឹងក៏អៃដាមមិនឡាយដែរហើយបើអៃដាមមិនឡាយក៏អ្នកដតីមួយចំនួនគេអត់ស្គាល់ TNM ដល់ពេលអៃដាមឡាយចឹងគេស្គាល់ TNM បាទអ្នកដែលស្គាល់ TNM ថាជុំ TNM ស្អីគេបើកមើលស្គាល់ TNM រហូតដល់លើតែហ្មងគឺស្គាល់ TNM អរគុណអៃដាមដែរដោយសារតែកំហុសបច្ចេកទេសធោះសំឡេងនេះធ្វើឲ្យ TNM ល្បីមួយកម្រិតដែរក៏អរគុណអ្នកដំកន្លែងនឹងចំណុចនេះល្អណាស់ហើយយើងសង្ឃឹមថានឹងបានជួបសម្ភាសផ្ទាល់ពីបានការអនុញ្ញាតពីអ្នកដំដើម្បីយើងធ្វើការជាមួយគ្នាទៅលើបញ្ហាជាច្រើនទៀតដែលកើតមាននៅក្នុងសង្គមជាតិយើងបាទបាទអរលោកលោកស្រីអ្នកនាងកញ្ញាអ្វីដែលលោកកតុងបានបកស្រាយក៏ដូចជាប្រិយមិត្តយើងកំពុងតែតាមដានទស្សនាជុំវិញពីរឿងលោកពេជ្រស្រស់បាទលោកពេជ្រស្រស់តែម្ដងគាត់បានជ្រាបបានដឹងហើយឥឡូវធានអឹមបានឆ្លើយតបទៅគាត់ហើយរឿងលោកពេជ្រស្រស់ជាមួយនឹងលោកហៀងរតនាទុកឲ្យលោកហៀងរតនាតតាំងឬមិនតតាំងជាសិទ្ធិរបស់គាត់ប៉ុន្តែអ្វីដែលធានអឹមឆ្លើយតបជាមួយលោកអៃដាមពេជ្រស្រស់ហួយហើយបាទអៃដាមនឹងយល់អៃដាមស្គាល់សែនបូរ៉ាបន្តិចទៀតហើយកំផាឡើយស្គាល់ដកប៉េគូនោះបាទតែប៉ុណ្ណឹងឯងឥឡូវខ្ញុំសូមដោយសារពេលវេលាមានកំណត់ហើយខ្ញុំនឹងបច្ចេកទេសក៏ដូចជាក្រុមការងារសូមអរគុណប្រិយមិត្តដែលតាមដាននៅជាពិសេសវិភាគបញ្ចប់នេះជាភាគមួយដើម្បីបកស្រាយឲ្យប្រជាពលរដ្ឋដឹងឬក៏លោកអៃដាមពេជ្រស្រស់ដឹងថាអ្វីទៅធានអឹមហើយធានអឹមក៏សូមអរគុណអៃដាមពេជ្រស្រស់ដែរណាខ្ញុំសូមអរគុណបាទអរលោករស់ស្រីនៅនាងកញ្ញាខ្ញុំបាទសែមរាជាមួយនឹងលោកកតុងក្រុមព្រមទាំងក្រុមការងារទាំងអស់សូមរំអត់កាយនិងជម្រាបលាសូមអរគុណ TNM ទូរទស្សន៍អនឡាញនំបងគីនៅកម្ពុជា TNM ព័ត៌មានពិតគ្រប់ទីកន្លែង